ថ្ងៃនេះយោបាទថ្ងៃនេះយឺតបន្តិចបងប្អូនបាទដោយសារកម្មវិធីប៉ុន្តែថ្ងៃនេះអ្នកមើលគឺមិនឲ្យខកម្ដងទេបាទដោយសាររាល់ដងគឺទទួលបានតម្លៃពិសេសលើទូរស័ព្ទ2នោះមកនឹង Samsung អាយផ្សំបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមផ្ដល់ឱកាសល្អជូនពុកម៉ែបងប្អូនសម្រាប់ចូលជាវបាទយប់នេះបាទយប់នេះគឺតម្លៃធានាជូនបាទខុសធម្មតាដល់តែម្ដងទៅ2ដងធានាជូនយកសារបើកទូដៃហើយយកនូន8នំ8ជីសិចនេះយកសារហើយបាទអញ្ចឹងអរគុណយកទូរស័ព្ទមកផងហើយជើងគួរសារ iPhone មួយទៀតបាទអរគុណច្រើនបងបងសម្រាប់បងថ្ងៃនេះបាទខ្ញុំអត់មានអីវិចារច្រើនទេគ្រាន់តែថាថ្ងៃនេះគឺតំបងហើយបាទនិយាយកាត់បន្តិចចុះបាទសុំទោសមិនជាថ្មីទេអរគុណច្រើនសម្រាប់បងបងដែលបានជួយជាវបាទទូរស័ព្ទអូយថ្ងៃនេះលេតដល់តែ1ម៉ោងកន្លះបងអើយបាទសុំមើលនូន8បាយសុំមើលបងថ្ងៃនេះគឺតម្លៃល្អខ្ញុំឡាយយកមែនក៏ប៉ុន្តែបងប្អូននៅតែទទួលបានចុយមុខមកចឹងមុខដល់ស្រួលបាទគឺបងប្អូនទទួលបានតម្លៃល្អចាំយូរហើយបងបាទតោះអញ្ចឹងទៅទៀតហើយបាទថ្ងៃនេះបាទអញ្ចឹងមកតម្លៃខុសធម្មតាបាទឥឡូវខុសធម្មតាយ៉ាងម៉េចមើលមើលឲ្យសិនថាខុសធម្មតាយោបាទបងណាទិញថ្ងៃនេះគឺបានល្អបាទស្មានតែអត់ឡាយអត់ទេបងថ្ងៃនឹងឡាយដោយសារអឺមេគេហៅទៅផឹកតែប៉ុណ្្នឹងប្រវឹងបាត់ហើយបាទ iPad Air មានអឺថ្ងៃនេះខ្ញុំនិយាយបន្តិចតម្លៃខុសធម្មតាច្រើនមែនតើខុសច្រើនមែនតើបងបាទបើបងជឿគឺអត់ខុសទេបាទបើបងជឿអត់ខុសទេជំនឿជូនបាទបើសិនជាខុសឲ្យធាក់មាញ់បន្តិចមួយជើងបាទពេលមកទិញតម្លៃជំនឿជូនថាពិសេសសម្រាប់យប់នេះហើយក៏ជាតម្លៃមិនធម្មតាដែរបាទគឺព្រោះអីបាយដឹងហើយតាតាមាញ់បន្តិចទៅវិញគឺអូចៃមកថោកហ្មងបាទតម្លៃកប់ទាំងអស់ Samsung ថ្ងៃនេះខ្ញុំលេងដល់ម៉ោង12តែខ្ញុំលេងលឿនខ្ញុំលេងលឿនមកយូរម៉េះបើមានអើយអស់កន្លះអស់អស់6ដបហើយលើកនេះមិនមែន3ដបទេ6ណាហ្នឹងមក Note 9 5 Note 9ស្វាយបាទតោះតើអត់មានមើលអត់មានខមមិនអត់មានអីទេថ្ងៃនេះសូមតើបាន500 view ខ្ញុំធានាជូនយប់នេះបើបងប្អូនមិនទទួលបានតម្លៃពិសេសខ្ញុំមិនថាទេបាទក៏ប៉ុន្តែក្តៅតិចម្សិលមកអឺថ្ងៃហ្នឹងអ្នកដែរបាទមានអ្នកបោកគឺតេទៅរំខានមកខ្ញុំច្រើនមែនតើបាទតេទៅរំខានមិនមែនប្រហែលជា20ទៅ30អ្នកសម្រាប់អ្នកបោកបាទគ្រាន់តែខ្ញុំផ្ដាំជូនថាកែខ្លួនទៅរកមុខលបអីផ្សេងទៅអូនខ្ញុំគ្រាន់តែនិយាយក្នុងខមមិនថាអញ្ចេះបងប្អូនខ្ញុំឆាតទៅគាត់ថាអញ្ចេះនេះបាទខ្ញុំឆាតទៅគាត់ខ្ញុំមិសេកខ្ញុំទៅគាត់ក៏ប្រឡប់ខ្ញុំថាប្រយ័ត្នចូលគុកណែខ្ញុំដាក់អញ្ចឹងណាហើយលើកទី2ខ្ញុំថាអញអត់លើកលែងឲ្យអ្នកដែលបោកភ្នៀវអញទេប្រយ័ត្នបន្តិចបញ្ញត្តិមីនាងឥឡូវគេដូរតួស្រីតេខគេយកស្រីនេះនារីខបាទថ្ងៃហ្នឹងទៅវឹងនិយាយចឹងហ្មងបាទអត់បារោះឥឡូវនារីខខ្ញុំនិយាយថា
អញអត់លើកលែងទេនៅតែធ្វើអញ្ចឹងទៀតបោកប្រាស់ភ្ញៀវអញទៀតគឺដឹងខ្លួនហើយមីនាងអាយើងអត់មានជេរគាត់ទេណាហើយគាត់ថាប្រយ័ត្នចូលគុកនិយាយតែប៉ុណ្្នឹងទេហើយមួយទៀតអាលេខគាត់មួយដែរបាទលេខគាត់ហ្នឹងខ្ញុំមិនបង្ហាញទេកតុយ018កតុយ018ក្បាល081ហើយអាលេខបោកមួយទៀតគឺកតុយ9002បាទហើយខ្ញុំនិយាយថាបោកអាបោកប្រយ័ត្នចូលគុករកមុខយូរហើយគាត់ណាផ្ដាំឲ្យគាត់អញ្ចឹងទេមិនជាមានលក្ខណៈគេហៅថាគម្រាមអីគាត់ទេក៏ប៉ុន្តែភ្យូខ្ញុំគាត់ខមកច្រើនពេកបាទមិនមែនម្នាក់ណាបងបាទមិនមែនម្នាក់ទេនៅកំពង់ស្ពឺផងនៅនេះផងនៅនោះផងគេថាអេខ្ញុំមិនដឹងដាក់លេខណាទេដល់ពេលឃើញថាសិតតែប្រពន្ធខ្ញុំខទៅអឺកុំដាក់លេខ076ក្រេ983ដងនេះលេខនេះគាត់ថាដាក់លេខគាត់មកដាក់អាកតុយ010អឺកតុយ018មកខ្ញុំមានប្រើលេខកពីអញ្ចឹងណាបងប្អូនអត់មានប្រើទេលេខកពីខ្ញុំអត់ប្រើទេបាទក៏ខ្ញុំអា086នេះខ្ញុំមិនចង់ដាក់ផងខ្ញុំចង់ទិញលេខក្រេដាក់ខ្ញុំមានលេខក្រេប្រើប៉ុន្តែហេតុអីមិនខ្ញុំមិនដាក់ពីព្រោះលេខនេះខ្ញុំទុក default សម្រាប់ខទៅឲ្យបុគ្គលិកខទៅហើយខ្ញុំមានលេខក្រេប្រើអឺខទៅញ៉ៃញ៉ៃច្រើនខ្ញុំ special សម្រាប់ខ្លួនឯងដែរបាទបងប្អូននឹងរងថ្ងៃខ្ញុំប្រើទូរស័ព្ទប្រមាណនេះ6គ្រឿងស៊ីម7 6គ្រឿងស៊ីម7បុគ្គលិកខ្ញុំអត់មានជួយកាន់ខ្ញុំទេអានេះនិយាយតិចនិយាយរឿងក្តៅក៏ហើយប៉ុន្តែថ្ងៃហ្នឹងគឺខ្ញុំផ្ដល់តម្លៃល្អប៉ុន្តែជ្រាបបងប្អូនជ្រាបបើហើយដំលេខវេលុយមានតែ2លេខហ្នឹងទេ076ក្រេ983ដង086 45 12 12បើអាចដាក់លេខខាងលើនេះមកវាម្ល៉េះលេខ1500ដុល្លារបោកបងប្អូនទេលេខនេះខ្ញុំទិញ1500ដុល្លារ076ក្រេ983ដងខ្ញុំទិញគេ1500ដុល្លារខ្វះមួយដុល្លារក៏អត់ដែររឿងអីលេខប៉ុណ្ណឹងទៅបោកបងប្អូនរឿងអីបងប្អូនទៅយកដកលុយពីអាលេខក្រេ9ហ្នឹងទៅវេលុយអាលេខកពីបានន័យថាលេខកពីហ្នឹងគឺលេខបោកហើយប៉ុន្តែទទួលស្គាល់បងប្អូនគឺមិនបានចាញ់បោកគាត់ទេគ្រាន់តែគាត់ធ្វើអញ្ចឹងវាបានឯងមកវិញមិនតែប៉ុណ្្នឹងទេឯងមីកសេកទៅតែមកជេរឯងទៀតវាជេរដល់ម៉ែខ្ញុំទៀតខ្ញុំខឹងអារឿងអាជេរម៉ែខ្ញុំបើវាជេរតែខ្ញុំមិនជាខឹងប្រមាណទេវាប៉ះពាល់ដល់ម៉ែខ្ញុំគឺអត់បានហ្មងបាទនិយាយក្តៅមែនតើហ្មងវាយកលុយគេមិនបានវាមួម៉ៅមករឿងឯងហើយអូនឯងធ្វើអញ្ចឹងទៅអីទាំងប្អូនស្រីប្អូនប្រុសហ្នឹងហើយអូនឯងប្រុសវាមិនអីណាអូនតាអ្នកដែលបរិយអឯងបោកហ្នឹងដឹងអីអត់អូនឯងបោកគេបោកអូនឯងបោកគេមែនអូនឯងមកជេរបងមែនបងទទួលស្គាល់ក៏ប៉ុន្តែអូនឯងបានលុយទៅប៉ាវប្រុសផឹកស៊ីដដែលហ្នឹងទៅប៉ាវវាដើរលេងដដែលហ្នឹងហើយអស់ខ្លួនអស់ប្រាណទៀតមិនក៏មិនគិតមិនក៏មិនអាណិតឪពុកម្ដាយនៅផ្ទះមិនក៏មិនជួយលក់ដូរគាត់បន្តិចបន្តួចស្អុយបំផុតអូនតែងខ្លួនបន្តិចបន្តួចតែកន្លែងស៊ីផឹកលក់តែផ្លែឈើបន្តិចបន្តួចលក់តែបងទាបងមាន់ក៏អូនឯងចិញ្ចឹមគ្រួសាររស់ដែរទៅអូនឯងសុបាយជាមួយពួកអាលហាមហ្នឹងទៅអីអាប្រុសសាវ៉ាពួកអាប្រុសបានបោកប្រានយកខ្លួនហ្នឹងយកទៅទៅអីបាទខ្ញុំនិយាយខ្ញុំតាមមើលវាយូរដល់មកវាយូរអាខ្ញុំសង្វឹងហីមិនថាជាសង្វឹងម៉ែតែក្តៅហ្មងក្តៅគាត់ជេរម៉ែខ្ញុំគាត់មិនអស់ចិត្តគាត់ខំមកជេរខ្ញុំហើយខ្ញុំសួរតែនិយាយជាមួយពាក្យគាត់អសរោះមីនាងហ្នឹងមានតែខុសអីអូនមិនមែនមីងាប់ណាហើយមិនមែនក៏មានផ្ទះបាញ់ណា
មីនាងនឹងពាក្យគួសមឲ្យអូនឯងបោកគេណាមិនមែនប្រើពាក្យអណាដែលវាមិនពិរោះជូនទេហេតុអីបានអូនឯងនៅតែធ្វើមនុស្សអាក្រក់ទៅអីទៀតហេតុអីបានអូនឯងនៅតែធ្វើមនុស្សអាក្រក់ទៀតបានមកដាក់មកអណាភ្លើផ្ញើលេខផ្សេងមានតែឈួតណោឃើញទេបងគីមនេះប្រហែលជាគាត់ដឹងណាស់ហើយមែនទេបងមានអ្នកចាញ់មកគាត់មែនទទួលស្គាល់ប៉ុន្តែថ្ងៃហ្នឹងដូចអត់មានខលទេអត់មានអ្នកខលមកព្រោះខ្ញុំលុបទប់ស្កាត់គឺខ្ញុំ delete អា stick hosting history ខ្ញុំខលប៉ុន្តែខ្ញុំនិយាយត្រង់មនុស្សប្រុសវាបោកវាមិនអីទេប៉ុន្តែគាត់ជានារីនេះខ្ញុំប្រាប់ថាសំឡេងគាត់ព្រោះសំឡេងគាត់ល្អជាងល្អជាងប្រពន្ធខ្ញុំទៀតល្អជាងបុគ្គលិកខ្ញុំទៀតបងសាក់តេជួចៃដន់ជួបុគ្គលិកខ្ញុំស្អីនិយាយអត់ព្រោះដូចអ្នកបោកហ្នឹងទេបងខ្ញុំជួបម្នាក់ហ្នឹង2ដងហើយលើកទូរស័ព្ទគាត់និយាយព្រោះណាបើគាត់មកធ្វើការឲ្យម៉ាញ់បន្តិចខ្ញុំប្រាប់មានហ្មងគាត់និយាយគឺស្ដាប់ទៅល្អហ្មងហេតុអីបានយកអាវិជ្ជាជីវៈរបស់គាត់ហ្នឹងយកទៅបោកគេហើយបានលុយយកទៅប៉ែកប្រុសវាឈួតតែលប់អូនឯងសក្ដិចំទឹកឲ្យគេទៅក៏អូនឯងបានលុយយកហ្នឹងទៅជួយម៉ែអើអូនឯងបងតសាតើអូនឯងទៅប្រភ្លឺជាមួយពួកអាបាផ្សារហើយអូនឯងយកលុយហ្នឹងយកទៅសុបាយជាមួយវាទៀតអូនឯងធ្វើអញ្ចឹងវាត្រូវអត់អានេះខ្ញុំនិយាយក្រៅរឿងបន្តិចបងប្អូនកុំប្រកាន់ប៉ុន្តែខ្ញុំធានាយប់ហ្នឹងខ្ញុំក្តៅមែនតើយប់ហ្នឹងគឺថោកមែនតើបើថាមិនថោកខ្ញុំមិនលួចបាទហេតុអ្វីបានអញ្ចឹងខ្ញុំស្ដាយបាទខ្ញុំស្ដាយមែនតើមនុស្សល្អសោះមនុស្សស្រីល្អហេតុអីបានទៅធ្វើអញ្ចឹងកុំអីល្អអូនបាទងាកក្រោយមកវិញមិនតន់ហូបពេទេព្យាយាមរំអំពើល្អខ្ញុំទទួលស្គាល់ភ័យខ្ញុំលក់ដាច់មានគេជួយតែងច្រើនអនឡាញឈោបោទៅអនឡាញប៉ិនបងក៏មានវិធីនៃការទប់ស្កាត់ដែរក៏មិនដែរអនឡាញធ្វើអញ្ចឹងបានការស្អីអនឡាញកំពុងតែបំផ្លាញខ្លួនឯងកំពុងតែបំផ្លាញកិត្តិយសខ្លួនឯងចែកដន់គេតន់គេចាប់ចងជាប់អូនឯងស្មារតីប៉ោះទូទាស់ហ្នឹងគេຕົកអូនឯងនេះអីមិនងាយទេអូនបងធានាឈប់ទៅឈប់បានឈប់ទៅខ្ញុំសុំបងជន់បោកជន់ខខោទាំងឡាយធ្វើឲ្យសង្គមខ្មែរយើងល្អបន្តិចទៅព្យាយាមរកអ្វីដែលល្អល្អសម្រាប់ខ្លួនឯងតែប៉ុណ្្នឹងទៅបានហើយបាទឥឡូវខ្ញុំឈប់និយាយរឿងម្នាក់ស្រីហ្នឹងហើយខ្ញុំខឹងគាត់សូមអភ័យទោសតែម្ដងបាទសូមអភ័យទោសចំពោះគាត់និងចំពោះបាទបងប្អូនទាំងអស់គ្នាប៉ុន្តែខ្ញុំមិនអភ័យទោសជាមួយអាប្រុសវាទេបាទពីព្រោះអាហ្នឹងគឺវាបោកម្បានគឺវាឲ្យដៃគូវាបោកក៏ប៉ុន្តែធ្វើអញ្ចឹងបានការអីម្នាក់ស្រីហ្នឹងក៏ធ្លាប់បោកលោកមួយអង្គនៅដំដៃដែរ250ដុល្លារណូត8បាទបានលុយចាយឆ្ងាញ់ហ្មងវានិយាយផ្អែមព្រោះមួយលោកទុនចិត្តវាលុយឲ្យទៅក៏ប៉ុន្តែខ្ញុំចង់និយាយថាកែប្រែទៅมันខុសទេมันខ្វះការងារធ្វើទេអូនមនុស្សស្រីស្រួលការងារធ្វើជាងមនុស្សប្រុសខ្លាំងណាស់កុំទៅចំតិតឲ្យគេធ្វើឲ្យអស់លុយឲ្យខាតបង់ទាំងខ្លួនខាតបង់ទាំងប្រាណមិនស្រួលជាប់គុកជំនួសវាទៀតបាទខ្ញុំនិយាយអក្រក់ស្ដាប់បន្តិចតែខ្ញុំចង់ឲ្យឯងធ្វើជាមនុស្សល្អកែប្រែវិញទៅបងមិនខឹងឲ្យឯងជេរបងទេហេតុអីបានជេរម៉ែបងបងស្អប់បំផុតអាណាជេរម៉ែបាទអញ្ចឹងមិននិយាយទេតោះទៅទៀតនេះព្រឹកមិញសួរបងតាក់ខមកបោកឯងទាំងព្រឹកណាឃើញទេទីមតារាមីតែទៅទាំងព្រឹកអញ្ញាញ៉ៃជាមួយគេខ្ញុំឆ្ងល់ហើយទៅធ្វើអញ្ចឹងទៅអីតោះឥឡូវមិញនិយាយឲ្យបងខ្ញុំសុំខន្តិអភ័យទោសតែម្ដង
បាទឥឡូវថ្ងៃនេះខ្ញុំពិតជាមួម៉ៅខ្លាំងមែនតើមកចំពោះបាទបុគ្គលដែលគាត់ជេរម្ដាយខ្ញុំបាទបុគ្គលដែលគាត់ជេរម្ដាយខ្ញុំប៉ុន្តែរឿងកន្លងហួរទៅហើយបាទចាប់ទុកថាអធិស្ឋានឲ្យគាត់តែហាមមានលើកទី2បើមានលើកទី2លុយអស់ប្រមាណក៏ខ្ញុំធ្វើនែឯងដែរកុំថានែឯងរួចខ្លួនលេងត្រឹមខ្ញុំបានកុំលេងម្ដាយខ្ញុំឪពុកខ្ញុំខ្ញុំនិយាយឲ្យហើយខ្ញុំនិយាយក្នុង live បើមើលឲ្យត្រៀមខ្លួនលេងខ្ញុំជេរខ្ញុំទៅហើយខ្ញុំប្រើពាក្យអសុរោះជាមួយនែឯងទាំងនែឯងកំពុងតែបោកម៉ូយខ្ញុំយកលុយពីម៉ូយខ្ញុំកំពុងតែធ្វើបាបការរកស៊ីរបស់ខ្ញុំខ្ញុំនិយាយប៉ុណ្ណឹងខុសប៉ុន្តែនែឯងជេរខ្ញុំមិនបាននែឯងមកជេរម្ដាយខ្ញុំឪពុកខ្ញុំទៀតម្ដាយខ្ញុំឯងសុំទោសខ្ញុំមាន record ទាំងអស់ទូរស័ព្ទខ្ញុំណាខ្ញុំអត់មានrecord ទេណាគេរកស៊ីគេមាន record សូម្បីតែ miss call ក៏មានដែរកុំថាគេភ្លើក៏ប៉ុន្តែកុំធ្វើឲ្យជ្រុលបើថាជ្រុលអត់ខ្វះលុយលេងជាមួយអ្នកឯងទេ500 1000 2000លេងបានមករុញចូលគុកកុំមកធ្វើឈួតតោះទៅហើយបាទដូចគ្នាអត់ស្អប់ណាអាអ្នកជេរម៉ែអូខេបាទកូនពៅម្ដាយមាសអូខេខ្ញុំប្រាប់បងគាត់កូនពៅម្ដាយមាសតែខ្ញុំមានតែម្នាក់ឯងទេបងក៏អត់មានប្អូនក៏អត់មានខ្ញុំកូនតូម្ដាយខ្ញុំមានតែខ្ញុំមួយឪពុកខ្ញុំមានតែខ្ញុំមួយឯងខ្ញុំឡប់មានបងប្អូន2នាក់ពៅមួយប៉ុន្តែដូចសុំតូបាទគាត់ខូចបាត់ទៅហើយរឿងអីតែជេរគាត់គាត់ដឹងរឿងអីសោះប្រយ័ត្នណានិយាយឲ្យកុំធ្វើឲ្យបងក្តៅអូនបងក្តៅបងប្រាប់អនឯងបងសុខគិតចំណាយលុយអនឯងខលភ្លៀងប្រហែលម៉ៃក្រេទេ4ជ្រងគេរអនឯងបានគេមានអូនគេមានមិនឆាងគេហៅថាពពួកបន្តែយើងមិនបាញ់និយាយទេបាទតោះឥឡូវទៅហើយបាទតោះឥឡូវទៅហើយបងថ្ងៃនេះខ្ញុំអត់សប្បាយចិត្តទេប៉ុន្តែខ្ញុំផ្ដល់តម្លៃពិសេសជូនបងប្អូនបាទខ្ញុំឈឺចាប់ណាស់ដែលគាត់ជេរម្ដាយខ្ញុំប៉ុន្តែខ្ញុំមានសប្បាយចិត្តបាទសប្បាយចិត្តតែខ្ញុំស្ដាយដោយសារគាត់មិនគួរទៅប្រឡាក់ប្រឡូកមួយពួកអាឈួននោះសោះអស់ទាំងខ្លួនអស់ទាំងប្រាណហើយឲ្យលុយគេចាយទៀតបាទទៅធ្វើបោកគេទៅអីបើវាខ្លាំងឲ្យអាប្រុសហ្នឹងវាបោកលើតែវាធ្វើវាមិនរួចបានគេរអនឯងចុះអនឯងមិនមកធ្វើការអីគេទៅមិនបានលុយអូនអនឯងទៅប្រើអំពើងឹតហ្នឹងទៅអីវាអត់ត្រូវអូនតោះទៅហើយដល់ហើយអញហាមជេរម៉ែទិញអីទិញទៅលក់អីលក់ទៅនិយាយគ្នាហើយមកថ្ងៃមុនខឹងអាមួយឡាយបាល់ជេរម៉ែទៀតប៉ុន្តែវាមិនដឹងថាវាអត់ដឹងរឿងចុះឡាយវាមើលសោះបើវាមើលអត់ទៅចាំមកជេរអាចុយម្ដាយជេរឲ្យវិញមើលដៅណាបាទសេច 16G បង75ដុល្លារសេច 16G 75ដុល្លារតោះខ្ញុំអត់និយាយច្រើនថ្ងៃខ្ញុំលេងលឿនលឿនបាទសេច plus 16G បងដាក់ថា75ដុល្លារលេខទូរស័ព្ទខ្ញុំដឹងហើយសេច plus 64G បងបាទនេះ 64G ក្តៅបងក្តៅថ្ងៃនេះបាទម្នាក់ណាទិញបានថ្ងៃហ្នឹងគឺល្អសេច plus 64G តម្លៃល្អ 64G បាទមកគេល្ងងអី
គេអស់ស៊ីដល់ប៉ុណ្ណាគេឲ្យញ៉ៃបោកញ៉ៃបោកបានតែ pay គេទេហើយអ្នកដែលបោកខ្ញុំបានដោយសារខ្ញុំទុកចិត្តគាត់ខ្ញុំផ្ដល់ឱកាសឲ្យគាត់មនុស្សខ្ញុំធ្លាប់ខុសខ្ញុំផ្ដល់ឱកាសឲ្យគេខ្ញុំមិនចង់អឺបាទមិននិយាយទេបាទ 64G 130 ដុល្លារបងសិច plus 64G មកតម្លៃល្អ130ដុល្លារទេយ៉ាក្រុមឆែប130បង130បាទខ្ញុំប្រាប់បងឯងឲ្យហើយថ្ងៃហ្នឹងអ្នកដែលនៅក្នុង view ទាំងអស់ហ្នឹងមកមិនដណ្ដប់ដែរប៉ុន្តែអ្នកដែលទិញគឺកប់ហើយបាទអ្នកណាមិនទិញថ្ងៃហ្នឹងទៀតចាំទិញស្អែកក៏មិនដឹងបានទេហើយខ្ញុំ live ថ្ងៃហ្នឹងក៏ខ្ញុំលុប view ខ្ញុំលុប video ហ្នឹងចោលដែរពីព្រោះហេតុអីបងខ្ញុំលុបទី1 promotion នេះគឺ promotion ល្អបាទខ្ញុំទុក video ហ្នឹងគេ call សួរទៀតគេថាខ្ញុំ live ក៏មិនលក់អញ្ចឹងខ្ញុំអត់ចង់បង្កាយមួយគេទេខ្ញុំចង់និយាយថាអ្នកដែលនៅក្នុង view ហ្នឹងអ្នកដែលក្នុងដេញថ្លៃគឺខ្ញុំឲ្យអ្នកអត់ដឹងថ្លៃឡើយក៏អត់ឲ្យប៉ុន្តែគាត់ខ្លះក៏អត់យល់គាត់មិនគិតថាយើងដេញថ្លៃណាគាត់ថាយើងគាត់ថាយើងឡាយលក់អញ្ចឹងយើងជួយឆ្លួរមួយគាត់លុបចោលអញ្ចឹងបងប្អូនណាមានលេខទូរស័ព្ទគឺទទួលបានពិសេសបាទ RGC សិចមាន5គ្រឿងខ្មៅ3អឺប្រាក់2រត់លឿនតិចមាន3ហ៎នោះ3ណែណែ3ណាលឿនតិចខ្មៅ3ប្រាក់2បាទខ្មៅ3ប្រាក់2សូមមិនដល់បងអូនខ្ញុំវាត្រូវមកមកដេកមកពួនរំខានវាទេបាទខ្ញុំថ្ងៃនេះខ្ញុំអត់សុបាយចិត្តមកសូមមិនថ្ងៃហ្នឹងក៏ខ្ញុំផឹកច្រើនហើយខ្ញុំមួម៉ៅហ្មងខ្ញុំមួម៉ៅតាមពីល្ងាចតាមពេលផឹកមិនខ្ញុំជេរបុកលឹកខ្ញុំទាំងអស់ជេរយ៉ាងអីគឺរឿងចឹងបាទឥឡូវវាយូរច្រើនប៉ុន្តែសេអាតិចសំណពោឲ្យបងប្អូនជួយសេអាតិចបាននេះបាទជួយសេអាតិចបាននេះបាទទូរស័ព្ទគុណភាពល្អទទួលស្គាល់តម្លៃមែនបាទជឿជាក់បាទអរគុណច្រើនបងបាទ101 RGG Sex Red B មានតែ6គ្រឿងទេបង B នឹងសឹងមើលតែមិនឃើញបាទក៏ប៉ុន្តែសម្រាប់បងដែលទិញ Red B ខ្ញុំនិយាយឲ្យហើយបងទិញ Red B មែនតែខ្ញុំលក់កញ្ចប់បើបងទិញទទួលស្អាតក៏ខ្ញុំមិនឲ្យដែរខ្ញុំនិយាយឲ្យបាទកញ្ចប់វាគឺមានឆ្នាំងសាកកាសស្រោមស្គីនខ្ញុំធានាឲ្យមួយខែខ្ញុំយកបូកតែ8ដុល្លារទេស្ដាប់មកថាទៅណាឆ្នាំងសាកឆ្នាំងសាកវ៉ាឆាចកាសស្គីនស្រោមស្បែកធានាជូនមួយខែអញ្ចឹង5មុខខ្ញុំលក់តែ8ដុល្លារទេបាទបងប្អូនគិតមើលណាឆ្នាំងសាកវ៉ាឆាចកាស AKG ស្គីនស្វិតបិទបានយូរស្រោមស្បែកធានាមួយខែខូចអត់និយាយអត់និយាយមួយឯងដោជូនហើយបើថាយកទូរស័ព្ទក៏ខ្ញុំថាអស់ដែរតែបើអត់យកទូរស័ព្ទខ្ញុំថាមាន8ដុល្លារខ្ញុំចំណេញបាន3ដុល្លារបើបងប្អូនឲ្យខ្ញុំចំណេញខ្ញុំលក់អស់ស៊ីមិនកើតឥឡូវខ្ញុំសុំបានអត់ខ្ញុំសួរបាន101ទៅហើយបងយកបានមើលខមមិនទេមិនបាច់មើលខមមិនទេចាំមកដាក់យកដាក់យកមកផ្ញើទៅហើយបងមកផ្ញើទៅហើយបាទ7 plus មកខ្ញុំយកមួយកត់លេខកត់មកតោះលេខ101ចុយមិនអីអានអ៊ីនធឺណិតដូចយើងតាក់តាក់មិនអីអានអ៊ីនធឺណិតធ្វើស៊ីទៅអើយចុយម៉ាយទៅអញពងមួម៉ៅបាន101ដៅណាអាណាជេរម៉ែអាវាមិនមែនជេរធម្មតាណាវាជេរឲ្យឈឺចាប់ហ្មងអាបន្តមកនិយាយមកវាផងតែឲ្យវាយកលេខកូដបានមកតម្លៃ60ដុល្លារ101មានតែ5គ្រឿងទេបងតម្លាក់លេខ60ដុល្លារ RGG6
ក្រេត B 60ដុល្លារ5គ្រឿងមីនីហ្វមមានបាច់ទៅណាយប់ហ្នឹងអ្នកណាទៅណាឈួតសុតដេកអ្នកដេកហ្នឹងចប់ហ្មងថ្ងៃហ្នឹងឆ្លោះជាមួយប្រពន្ធឆ្លោះជាមួយពីណាក៏ដោយច្រឡំប្រុំស្មាតោសអាសំតោសថាថ្ងៃហ្នឹងបងសុំមើលម៉ាញ់តិចឡាយមកយប់ទេអូនបងដេកទេថ្ងៃហ្នឹងអត់ខុសទេបងអ្នកដែលមើលគឺមិនខុសអ្នកដែលវិនិយោគគឺមិនខុសអ្នកដែលទិញគឺមិនខុសបន្តែខ្ញុំសុំលុបវីដេអូឯងក្រេត A ទាំងអស់មាន5គ្រឿងGG set បងតម្លៃល្អ102បាទ102 64G ទាំងអស់អញស្មើអស់អ្នកបោកណាមានអាអ្នកភ្លើអញ្ចឹងទៀតអញ្ចឹងມັນគុកវាដាក់អាមនុស្សអញ្ចឹងវាមិនអស់មែននិយាយបន្ទោសທາງគុកមនុស្សវាខូចច្រើនបាទ70ដុល្លារ75នៅបងណា75យកតែទូរស័ព្ទទេ60បង70ដុល្លារក្រេត A បងខុសគ្នា5រៀលអានេះលឹកម៉ានដូចថ្មីអាមាញ់មាញ់ដូចអត់ស្រួលទេបងស្ទើស្ទើក្រេត B យកក្រេត A ស្អាតបងបាទបងសម្បត្តិបាទខ្ញុំមានកញ្ចប់យក iPhone បានអត់បាទបានអូនបានមកបានតោះទៅហើយបងទៅហើយខ្ញុំចង់បានជីសិចថ្លៃបាទតែយក iPhone ថែមលុយបានអត់បានស្អីក៏បានដែរមកល្អប្រើជីសិចទិញថ្ងៃមុនបងបាទអឺខ្ញុំបញ្ជាក់ជូនបងប្អូនបន្តិចបាទសម្រាប់បងប្អូនដែរអូលក់ថ្លៃម៉េចគឺមិនទិញសុំទោសសុំទោសខ្ញុំសរសេរច្រឡំទេបាទសុំទោសសុំទោសខ្ញុំចលែកសេរច្រឡំចឹងមកអត់មានអ្នកទិញខ្ញុំសរសេរអាក្រេត A ច្រឡំសុំទោសដល់ដល់លក់70ថ្ងៃនេះសម្បងលក់70មិនបានថ្ងៃនឹងលក់65បាទ65អាបងភាយកណាបងភាអាហើយបងបងសញ្ញាហ្នឹងក៏យកដែរយកហើយយកហើយអត់មានដូរទេណាយកហើយយកហើយអត់មានដូរទេខ្ញុំលក់តែ65ឥឡូវខុសគ្នា2នាទីយកអត់មានដូរទេអើយដល់កអឺយកកុំអើគេអត់អីទេបងតម្លៃ65ជូនបាទខ្ញុំនិយាយលេងនេះ65បងមានតែ5គ្រឿងទេ5គ្រឿងជីសិចក្រេត A 65ថ្ងៃនេះមាញ់តិចខាតបានខាតទៅបងឲ្យតែសុបាយចិត្តខាតបានខាតទៅតានាជូនឲ្យតែសុបាយចិត្តបាទអឺមកទៅបន្តចុយថ្ងៃនេះវាបានប៉ុណ្ណឹងហើយរត់បាទ iPhone 6 64G 64G ស្ដាប់ឲ្យបានមានមួយគ្រឿងអត់បានមើលខមមិនទេអ្នកណាខឹងអ្នកណាអីហាខឹងទៅជេរខ្ញុំជេរទៅហាមជេរម៉ែនិយាយឲ្យវើយទៅជេរម៉ែវិញដាក់ទៅក្នុងផេកហ្នឹងហ្មងបើហាញហូរឲ្យគេមើលទៀតបាទទៅទៅទៅពងមួម៉ៅហ្មងពងមួម៉ៅបាទម៉ែនោះម៉ាញ់សិច plus សិច 64G សិច 64G មានមួយគ្រឿងទេបង82ដុល្លារ 64G ទិញមិនទិញមិនដឹងទេវិញថ្ងៃនេះទៅអាខាតបានខាតប្រពន្ធតែរឿងទៅផឹកកាហ្វេចោលឲ្យលក់អីលក់ទៅ 64G បាទ iPhone សិច 64G បងតម្លៃត្រឹមតែ82ដុល្លារទេបាទ82ដុល្លារបញ្ជាក់ជូនហើយបញ្ជាក់ជូនទៀតបងណា
ខ្ញុំបោកញ្ចប់$8ដុល្លារបើបងអត់ឲ្យបោកញ្ចប់គឺខ្ញុំអត់មានទេខ្ញុំនិយាយថាអីវ៉ាន់នឹងអត់មានទេបងគេយកអស់ហើយបងកំខឹងខ្ញុំណាពីព្រោះខ្ញុំត្រូវការកញ្ចប់បាទខ្ញុំត្រូវការចំណាញ់ពីទូអញ្ចឹងតម្លៃនេះគឺតម្លៃដើមដែលខ្ញុំយកចូលខ្ញុំបោកឆាងសាក់កាស់ស្គីនស្រោម$5ដុល្លារឆ្នាំងសាក់ខ្ញុំយកមកខ្លួនឯងកាស់ខ្ញុំយកមកខ្លួនឯងមកបាទអញ្ចឹងបោកទៅគ្នា$5ដុល្លារថ្លៃឲ្យខ្ញុំសុំចំណាញ់តិចតួចទេតែបើបងមកឲ្យខ្ញុំចំណាញ់អីវ៉ាន់នឹងគឺអត់មានទេអញ្ចឹងខ្ញុំសុំបោកកញ្ចប់នៅលើថ្ងៃស្អែកបាទគឺខ្ញុំធានាជូនបងមិនខ្ញុំចំណាញ់បង$3ដុល្លារហ្នឹងគឺខ្ញុំយកមកលេបស្រួលហើយណាធានាមួយខែមានតែឆ្ងាយណាលក់ទូរស័ព្ទធានាមួយខែមកឲ្យមើលសក្កែនហែនខ្ញុំឲ្យបងឯងដើរមើលហាងទូរស័ព្ទមើលអត់មានទេបងបាទតោះ64G មានតែម្ដងទេបងអើយទៅហើយ$82ដុល្លារបាទខ្ញុំនិយាយឲ្យហើយណាកុំខឹងខ្ញុំនិយាយឲ្យនិយាយទៀតបាទមកសួរខ្ញុំរៀងឆ្លើយតិចហើយខ្ញុំថាអត់មានទេគេយកអស់ហើយពីព្រោះបើយើងអត់និយាយស្ងួតគាត់ថាយើងហ្នឹងលេងសើចអញ្ចឹងយើងតោះនិយាយស្ងួតបាទតោះទៅទៀតសិច S16G ក្រេត A ហ្មងក្រេត A ហ្មងសិច S នេះ 16G បើយកទៅខុសឲ្យធាក់ក្បាលក្រេត A ដូចថ្មីហ្មងបាទញោមបានដាក់លេខទេបងដាក់តែតម្លៃមកពួកខ្ញុំយល់ទេប៉ុន្តែខ្ញុំបញ្ជាក់ជូនទៅហើយ95ដុល្លារទេបញ្ជាក់ 16G 95ដុល្លារ95ដុល្លារបាទ 6S16G ហើយម៉ាញ់តែតិចប្រាប់ឲ្យអត់មានខម៉ោង9ទេហើយក៏អត់មានយកលេខលាក់ខដែរសើលេខក្រេបាទសើលេខក្រេហើយលេខវេលុយដល់តែ2ហ្នឹងមកហើយក្នុង 1K2 ហ្នឹងបើទិញឲ្យពួកហ្នឹងបោកទៀតបងឯងមិនបាច់ធ្វើម៉ួយម៉ាញ់តិចទេបាទមើលឲ្យពួកអាឆ្កែមិឆ្កែហ្នឹងបោកទៀតជេហ្មងក្តៅមែនតើក្តៅមែនតើឈប់ទិញទូរស័ព្ទម៉ាញ់តិចហ្មងឲ្យលឺដឹងថាបងឯងត្រូវពួកហ្នឹងបោកហ៎ឈប់ទិញខ្ញុំនិយាយឲ្យនិយាយទៀតនេះលេខវេលុយ076ក្រេ983ដង086451212រឿងអីទៅដាក់លេខឲ្យពួកហ្នឹងបងឯងដាក់លេខតែប៉ុណ្្នឹងផ្ញើចូលប្រអប់សារវាធ្វើអីមិនបានទេហើយបើបងឯងដាក់លេខប៉ុណ្្នឹងវិញណាដែលគេហ៊ានដកឲ្យក៏ខ្ញុំប្តឹងគេបានដែរអត់លេខខ្ញុំផងរឿងឲ្យគេដករឿងអីឲ្យគេដកបើមកអាវិញអាទ្រូហ្នឹងជាប់គុកលើហ្នឹងអត់មានលេខទូរស័ព្ទឲ្យដកមិនកើតវាអត់ហ៊ានទេទូឲ្យតែបងឯងដាក់លេខប៉ុណ្្នឹងហៅលេខកូដឲ្យវាក៏វាដកអត់បានដែរតើវាហ៊ានដកអ្នកដែលទទួលដកហ្នឹងគឺត្រូវគ្រោះថ្នាក់មករឿងអីទៅដាក់លេខហ្នឹងហើយដកអត់ទៅវេដាក់លេខវាវិញហើយប្រាប់ថាប្រពន្ធខ្ញុំប្រពន្ធខ្ញុំណាធ្វើអញ្ចឹងគ្នាគ្មានទៅណេរហូតទៅពេលដេកខ្មានហ្នឹងបាទតោះនិយាយទៅទៀតក្តៅបាទនេះតម្លៃល្អបងចុយម៉ានេះ 32G បាទអន7 2018 32G តែមិនតែមិនដឹងឯងដាក់ទៅបាទខ្ញុំដាក់តែ56ដុល្លារទេអន7 2018 32G បង56ដុល្លារថ្ងៃនេះខ្ញុំឡៃឡងជូនបាទទៅហើយ56ដុល្លារថ្ងៃហ្នឹងបើសិនអ្នកដេកហ្នឹងអើយដឹងស្ដាយក្រោយអញអើយធានាជូនបាទ iPhone 6 64G មានម្ដងទៀតស្វឹងរត់ឃើញឥឡូវឃើញម្ដងទៀតទៅហើយខ្ញុំដាក់ 64G បងប្អូនយល់ទេបាទតម្លៃដដែលមានតែលក់ថ្លៃអី
$82បងដាក់មក $82 iPhone 6 64លេខទូរស័ព្ទតោះទៅបាទលោកបងខទៅលឿនជាង098បាទបងឯង098 4561លេខមេលេខនេះលេខនេះបងឯងទៅប្រាប់លេខហ្នឹងឯងខ្ញុំមានបានធ្វើអីទេបងអើយក៏ខតែមកលេខហ្នឹងមកលេខហ្នឹងលេខមេឯង098 461គឺលេខខ្ញុំបាទបណ្ដាញខ្ញុំអត់ដែរប្រាប់លេខខ្ញុំលេខហ្នឹងទេលេខហ្នឹងគឺបុគ្គលខ្ញុំអ្នកប្រើផ្ទាល់ទេបងបាទគាត់ថាខ្ញុំប្រើគឺវាដូចថាស្រួលអញ្ចឹងណាបាទអញ្ចឹងមក A816 A816នេះថ្ងៃមុនលក់80ណាថ្ងៃនេះខ្ញុំលក់ប្រហែលដឹងទេអាទៅបងអីអើយកំខមកដាក់ silent ឯនៅខទៀតបាទខ្ញុំលក់តែ70ដុល្លារទេ70ដុល្លារហើយខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបងប្អូនកុំថាឲ្យខ្ញុំថាអញ្ជើញហើយអត់មើល comment អញអត់ឆ្លើយអត់ឆ្លងមើល comment មិនបងមើលស្រវឹងឯហ្នឹងអញ្ចឹងខ្ញុំអត់មើល comment បងទេបាទខ្ញុំសែនរូបអតារាមើលសិនអា K3ខ្ញុំអត់មើល comment ទេមូលហេតុអីខ្ញុំបាទដាក់តានេះឲ្យតែត្រូវទៅបានខ្ញុំនឹងដាក់ត្រូវអត់ផងបាទ V30 plus ខ្ញុំមានតែ3គ្រឿងជូនពុកម៉ែបងប្អូនទេខ្ញុំប្រាប់ហ្នឹងខ្ញុំមានតែ3ឯណាអ្នកដែលលើស3ខ្ញុំមិនឲ្យទេខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទក្នុងដេញថ្លៃនេះតិចមកថាអូខ្ញុំម៉ាខ្ញុំមិនបានខ្ញុំអត់ដឹងខ្ញុំមានតែ3នេះទេបាទតែខ្ញុំមានតម្លៃល្អជូនមាន3គ្រឿង V30 plus មិន V30 ទេ RAM 464បាទ V30 បូក128G ណាថាអីថាទៅបងខ្ញុំឲ្យធ្វើអីខ្ញុំអ្នកឯងមានលេខខ្ញុំឲ្យអ្នកឯងមានលេខខ្ញុំឲ្យអ្នកគេមានលេខរបស់គេមែនគេទូបាន105ខ្ញុំអត់បានដាក់លេខទេបងហើយខ្ញុំក៏អត់បានក៏អានខមមិនបងប្អូនដែរបងប្អូនជេរខ្ញុំជេរទៅជេរខ្ញុំអត់សេរីកុំជេរម៉ែខ្ញុំបានទេម៉ែខ្ញុំនិយាយឲ្យហើយមក1 2 2កន្លះ270 280 290 3អូខេមកតើបងតម្លៃល្អលក់ឲ្យតែ70ដុល្លារទេចូលមើលឆាតផងវេលាអើយលបងអើយលបងបងសុខសប្បាយអត់បងចំអូមករាអូនអើយអាពូអាបោកអូនឯងមើលនេះមករាហ្នឹងមើលនិយាយរួមមើលត្រូវជាប្អូនធំបងធំអត់ទាន់ទទួលគ្នាជាបងប្អូនអីទេអូនណានិយាយគ្នាហើយគាត់ណាការរាប់អានគ្នាទេមកមករានេះនៅសៀមរាបមក2នាក់3នាក់អស់ហើយណាអស់ហើយ V30 plus បាទគាត់ណាទទួលរាប់អានគាត់ទេអញ្ចឹងខឹងវារឿងវាបោកខ្ញុំបងបានវាមកជេរម៉ែបងក្តៅហ្មងបាទអញ្ចឹងខ្ញុំដាក់លេខបន្តមិញ100,000ទេ103ហ៎ណាម៉ានេះឥឡូវមានលេខបាទត103 103នេះគឺ P9 line មាន4គ្រឿង grade A ទាំង4 P9 line grade A ទាំង4ទៅហើយសុខសប្បាយអីអូនអើយពងអត់ស្រួល
បាទ P9 line 103ហៀឃើញខ្ញុំអត់ឃើញតាតារាមិញយកស្អីប្រហែលគ្រឿងប្រហែលគ្រឿងឃើញតាខ្លាចតែកមិនឃើញខ្លាចបាទបងបងបាទនុន8បងខ្ញុំថ្មអត់កាន់ទេបងផ្ញើមិញបងអីយ៉ាអត់អីទេដូមក45ដុល្លារ103 45ដុល្លារ P9 line មានតែ4ទេបង P9 line 45ដុល្លារតោះ103 grade A ទាំង4បងបាទខ្ញុំចង់បាន iPhone complete អូខេអូខេអូខេបាទ Note 8 plus គ្មានទេ Note 8បកកាច់ស្អីមាន plus មកណាឥឡូវខ្ញុំចែក Note 9បាទមានតែបាទមានតែ10គ្រឿងទេថ្ងៃនេះ Note 8បាទ grade A ទាំងអស់តែម្ដងបាទខ្ញុំមាន5 10គ្រឿងអានេះ5គ្រឿងពណ៌ខ្មៅទី1នេះបាទពណ៌ខ្មៅ1ខៀវ1ត្របែកព្រៃ1ខៀវ1ខៀវ1ណាមាន5គ្រឿងស្អាតទាំង5ស្អាតទាំង5 104បាទដាក់104មុនសិនអឺសំនាងអូលីននេះយកពីណាមួយមួយទៅអូនបាទ105សំនាងអូលីននឹងមួយដល់ហើយមួយនៅសៀមរាបឥឡូវទៅទិញអាវ៉ាន់មេឯងអឺទៅទិញអាវ៉ាន់មេឯងទៀតណាទិញគាត់ទៅខាងខ្ញុំមិនសូវជាមានសេវាសម្រាប់លក់ដុំទេសំនាងណាសៀមរាបទិញគាត់តម្លៃល្អហើយបាទសំខាន់ឲ្យគាត់បុគ្គលិកគាត់មានច្រើនជ្រើសរើសសម្រាប់ខ្ញុំសេវាខ្ញុំគឺអនសម្រាប់អ្នកលក់ដុំខ្ញុំនិយាយទទួលស្គាល់ការពិតបាទហើយទី2ខ្ញុំ focus ទៅលើអ្នកលក់រាយទេខ្ញុំដឹងថាគាត់វេលុយលឿនត្រូវការរបស់ល្អស្អាតក៏ប៉ុន្តែខ្ញុំចង់ចែករំលែកទៅម៉ួយរាយទេបាទសម្រាប់ម៉ួយដុំខ្ញុំសុខចិត្តមិនលក់ប៉ុន្តែសម្រាប់គាត់ម៉ួយចាស់ត្រូវការប្រមាណគ្រឿងជាគាត់ដេញបានគឺខ្ញុំត្រូវឲ្យគាត់តែសម្រាប់គាត់ខចង់ទិញគឺខ្ញុំអត់មានជូនទេបាទតែបើគាត់មានសិទ្ធក្នុងដេញថ្លៃហ្នឹងគឺខ្ញុំទុកឲ្យគាត់អានេះគឺនិយាយចេញពីបេះដូងខ្ញុំតែម្ដងបាទអរគុណបងនៅខាងសៀមរាបណាបាទគឺធៀបប៉ិតម៉ាញ់តិចមិនខ្វះទេអ្នកលក់អឺមិនខ្វះទេអ្នកទិញក៏ប៉ុន្តែពេលខ្លះខ្ញុំមិនផ្សាយលក់បាទខ្ញុំមិនផ្សាយលក់ខ្ញុំមិនហែមិនយល់ទេពីសម្រាប់បងកាត់មើលខ្ញុំគ្រប់គ្រងម៉ួយបានមួយថ្ងៃប្រហែលអ្នកហេតុអីបានសម្រាប់មួយដុំខ្ញុំនេះពេលខ្លះខ្ញុំគិតថាខ្ញុំធ្វើប្រម៉ូសិនសម្រាប់បងនៅខេត្តតែ Nokia អត់មានទេបងសុំទោស Nokia អត់មានលក់ទេ Oppo ក៏អត់មាន Vivo ក៏អត់មានដែរអញ្ចឹងគឺគ្រាន់តែចង់ឲ្យបងបានទទួលកាដូពីម៉ាញ់បន្តិចទេសម្រាប់បងដែលទិញដុំមកសួរទៅខ្ញុំមិនដែលថាមានទេខ្ញុំថាខ្ញុំទិញពីគេមកទិញទួសម្រាប់លក់ទេប៉ុន្តែសម្រាប់លក់ខ្ញុំនឹងវាហួសហើយបាទតែអ្នកទិញដុំមកហ្មងក៏មិនដូចខ្ញុំដែរគាត់ថាខ្ញុំចែកចំណែកទេបងខ្ញុំចែកចំណែកបាទតោះអញ្ចឹងខ្ញុំលក់តែ210ដុល្លារទេបង Note 8 210ដុល្លារស្អាត grade A បងមានតែ5គ្រឿងទេបាទ102បងណា102 210ដុល្លារអានេះខ្ញុំអត់ទាន់បូកសេតទេណាបងបូកសេត220ដុល្លារចំពោះគ្រឿង Note 8ថ្លៃបន្តិចក៏ប៉ុន្តែបើបងយកធានាបូក5ដុល្លារបន្ថែមបាទបងយកធានាយកធម្មតាក៏បានធានាមួយទឹកអញ្ចឹងយកធម្មតា210 220ទេបងមានគ្រឿងមួយសេតជូនតែម្ដងមានធានាជូនទៀតបាទសម្រាប់បងត្រូវការធានាតោះ
305 210ដុល្លារ5គ្រឿងដំបងជូនលឿន303អូខេពណ៌ស V30 plus មិញមកខ្ញុំដែរអត់ដឹងណាណៃអញអើយបាទខ្ញុំសន្និសុខអូឡាំពិកទិញ A8 2018ហើយជីសិចល្អប្រើថ្មកាន់អូខេអរគុណបងបាទនោះ8ទឹកបិច1នោះ8 3នេះអីនោះ8ឆេងអឺប្លូខ្មៅដូប្លូអើយដូអីបងអើយម៉ងលក់ម៉ងដូនេះម៉ងដូធម្មតាខុសគ្នា25មីលបាទខ្ញុំបាន iPad ឆាប់ក្តៅម្លេះអឺធម្មតា iPad តដាក់ស្រមអូនអាហ្នឹងតែប៉ុណ្ណឹងបាទវាមិនជាក្តៅទេបើយើងនិយាយទៅបាទអញ្ចឹងទៅទៀតបង A5 2017 RAM 3G 32G បងអាបច្ចៈជូនខ្មៅនេះគឺ grade A ទាំង4គ្រឿងដែរម្ដង grade A RAM 32បងណាបាទខ្ញុំនិយាយថា grade A បងមិនជឿបងមើលបាទថ្មីទាំង5ដែរម្ដងបង grade A ទាំង5អឺទាំង4តែខ្ញុំមានតែពណ៌ខ្មៅជូនទេបាទខ្ញុំមានតែខ្មៅជូនទេអញ្ចឹងអេក្រង់គឺល្អស្អាតថ្មីតែម្ដងលក់ជូនតែ4គ្រឿងជូនទេ100ម៉ែមិញមកមែន105ហ៎104មិញបាទអញ្ចឹង106បាទ106បាទខ្ញុំយកកញ្ចប់ F8 Plus បាទ105ខ្មៅដូករីអរគុណច្រើនបាទតទៅទៀតបង106បាទ106នេះខ្ញុំលក់តែ70ដុល្លារទេបងប្រុសបាទ70ដុល្លារបាទ70ដុល្លារមកសិចអេសចុយមើលសិចអេសទៀតភ្លេចមើលសិចអេសហ่าបាទមកលក់ឲ្យត្រឹមតែ100អើសំទោស106.70មាន4គ្រឿងបាទបងបងឃើញបងផុសណូគៀមានបងមានបងមានខ្ញុំមានបាទខ្ញុំមានបើបងយកណូគៀហ្នឹងលក់ប៉ុន្មានទេណូគៀហ្នឹងបើបងយកខ្ញុំលក់តែ90ទេខ្ញុំលក់តែ90ជូនទេបងដាក់រូបកាឡាបណូគៀហ្នឹងខ្ញុំលក់តែ90ឯងខ្ញុំសុខកាត់ខាត10ដុល្លារណូគៀហ្នឹងខ្ញុំទុកឲ្យបងពូម្នាក់គាត់មើលក៏ប៉ុន្តែឃើញគាត់មិនមើលសោះឥឡូវខ្ញុំសម្រាប់ចិត្តខ្ញុំលក់ខាតហ្មងខ្ញុំលក់ឲ្យគាត់120ប៉ុន្តែថ្ងៃនេះខ្ញុំលក់តែ90ឯងបងទិញបងដាក់លេខមករូបភាពមានស្រាប់ខ្ញុំមិនតាន់លក់ទេបងមកមើលអត់ត្រូវមិនបាច់យកក៏បានដែរខ្ញុំអត់ខឹងទេបាទតោះបងតម្លៃល្អបងលក់តែ70ដុល្លារទេបាទ70ដុល្លារ70ដុល្លារ113 iPhone X 106អេសិចអស់ហើយអូនអើយអាលីងហ្មងអាលីងបាទឥឡូវខ្ញុំមើល iPhone 6s បាទ 6s ខ្នងក្រោយនេះកន្ទុះកន្ទុះបន្តិចបងណាបាទកន្ទុះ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 ប៉ុន្តែអត់អីទេល្អប្រើទេបងបាទកន្ទុះកន្ទុះកន្ទុះប៉ុន្តែល្អប្រើទេបងតម្លៃល្អតម្លៃដូចខ្ញុំបង្ហាញជូនមកអញ្ចឹងបាទខ្ញុំអានេះខ្ញុំលក់ថោករៀងថោកខុសធម្មតាបន្តិចបាទខ្ញុំលក់តែ90រៀលទេបាទធម្មតាខ្ញុំលក់95អា 6S នេះខ្ញុំលក់95តែខ្ញុំលក់តែ90ទេបងអានេះវាកទូកទូកណ្ដែតអេក្រង់ស៊ីនម៉ាស៊ីនស៊ីនមិនស្រួល 32G ទៀតបាទ iPhone 6S 90រៀលបង
90រៀលថោកមែនតើបាទ iPad ចិត្តដល់លេខនៅបងចុងអីឲ្យដាក់ឧបការផងដាក់អន្ទះបាញ់ផងបាទអញ្ចឹងមកមើល iPad ម្ដង iPad នឹងលក់មិនអើយ iPad នេះលក់ថោកពេកក៏បាទលក់បាទឥឡូវខ្ញុំសូមដាក់ iPad បន្តបងបាទ iPad នេះគឺ iPad បាទ 32G បង iPad 32G បាទ Air 2 32G សម្រាប់បងត្រូវការបាទ Air 2 32G សម្រាប់បងត្រូវការថ្ងៃនេះបង Wi-Fi Air 2 32G មិនមែន Air 1ទេ Air 2 32G ប៉ុន្តែ Wi-Fi បាទខ្ញុំមាន2គ្រឿងសម្រាប់បងត្រូវការបាទ complete ដាក់លេខទូរស័ព្ទនិងទីតាំងបងបាទ complete ដាក់លេខទូរស័ព្ទនិងទីតាំងបាទខ្ញុំមាន2គ្រឿងសម្រាប់ថ្ងៃនេះបាទ Credit A ទាំង2អូសំទោស Credit Credit ធម្មតាទេបងបាទ Credit ធម្មតាទេ Air 2 32G បងប្រញាប់តិចបាទចាំស្អែកទៅដល់បាទផ្នែកហ្នឹងទៅនៅណាពីណាគេហ្នឹងបងបងមកហ្នឹងម៉ោងផឹកស៊ីហ្នឹងមិនសេច S90 វិញបង03 live ច្បាស់ live ច្បាស់ទេបាទអញ្ចឹង iPad នេះគឺខ្ញុំដាក់ថា Air 2 32G បាទ135 135បង135ដុល្លារឈរនៅ Grade A បាទ 32G Air 2 32G តើអត់មាន Wi-Fi ទេ 32G តម្លៃល្អ135បងអត់ថ្លៃទេ 32G Green នេះបាទ106ជួយយកបាទពងមាន់វាយអីពងមាន់ច្របល់ទៅហើយចែក iPad អត់ស្អីគេដែរស្អាតយល់ទេស្បងហ្នឹងបាទវាលុយរួចហើយតាំងពីយូរអត់ចូលមើលអញល្បង Air 2 64G មើលផ្ញើលុយពីកាល្បងអញល្បងមួយចឹងអញល្បងអឺល្បងមួយចឹងឆាប់ screen ល្បងមួយសុខបាទអញ្ចឹងទៅទៀតហើយបងសម្រាប់ថ្ងៃនេះគឺប្រភេទបាទគេហៅថា Air 1អើអឺអឺខ្ទេចទូរស័ព្ទអញអស់អើលេលុតអលេលុតអីលេលុតអីលេលុតអីបាទលេងតែងបណ្ដោយបែកអស់ហើយបែកទី3បាទ Air 1បង Air 1 model នេះ Air 1 32G បង Air 1 32G Wi-Fi បងតម្លៃល្អមែនតែនតែម្ដងបាទខ្ញុំលក់ជូនតាម120ដុល្លារទេដឹងតែមើលហើយពេល9 live បានបងអូនអត់បានបងចន្ទ្រីអត់បានក៏ឲ្យដែរពីព្រោះបងឯងស្អាច្រើនចាំខ្ញុំជូនមួយបាទ Air 1បងអា Air 1នេះ 32G ទៀតហើយ120បាទ Wi-Fi ដូចគ្នាបងមក Wi-Fi បាទអែធូមិញ Wi-Fi Wi-Fi អស់បាទនេះ Air 1មក Wi-Fi អីបានបានឲ្យបងអរគុណបាទនេះខ្ញុំលក់ជូនតែបាន120ទេ120បាទសម្រាប់អូនអូនដែលទិញហើយតម្លៃលើសបន្តិចបន្តួចកុំថ្នាក់ថ្នន់ចិត្តអីណាបាទអញ្ចឹង100ហ្មង105 106ហ្មងចិត្ត107បងអានេះ Grade A ទាំងអស់
អេ3 2016មិនសមមិញមានប្រមាណគ្រឿងក៏អត់ណាជួចចង់10គ្រឿងឯអេ3 16នេះបាទខ្ញុំមានតែ5គ្រឿងជូនទេក៏ប៉ុន្តែក្រិតអេដូចមិនសមមិញអញ្ចឹងក្រិតអេទាំងអស់មានតែ5គ្រឿងទេបាទធ្លាប់លក់កាមេរ៉ាអត់បងពីមុននៅឃ្លាំងម្សៅចំស្គាល់ណាគេចូលមើលប្រហ្វានេះស្គាល់ណាអូអីយ៉ាស្គាល់បងបាទអូខេបងគាត់បើកាដាសាំងកាប់ជីវិតពីមុនមិនគួរបាទវេទនាមែនតើបណ្ដាលដល់ឃើញអនុស្សាវរីយ៍បាទខ្ញុំឈរនៅកាដាសាំងរបស់គាត់កាប់កាដាសាំងម្ដុំវត្តអង្គតមិញខ្ញុំឡើងទៅម្នាក់ឯងទេបាទឡើងទៅប្រហែលជាកំប្រហែលម៉ែទេខ្ញុំអត់ចាំទេឡើងនេះខ្ពស់មែនទេបាទកាបូតបោកាដាសាំងខ្ញុំឃើញគេវាយបាល់ប៉ុងប៉ាំងប៉ុងប៉ាំងនៅមុខកាដាសាំងគាត់ហ្នឹងហើយខ្ញុំលាបាតដៃខ្ញុំមើលទៅលើមេឃខ្ញុំណាអូបាតដៃអញហើយមិនក៏ដល់ឆ្នាក់ហ្នឹងមិនក៏មកដល់ឆ្នាក់ហ្នឹងមកថាមិនគួរមកធ្វើជាងកាមេរ៉ាឡើងមកដល់អញ្ចឹងសោះហើយខ្ញុំឡើងអាចទៀសហ្នឹង2ជាន់ឡើងទៅស្វានចាប់កាមេរ៉ាតែម្នាក់ឯងគាត់ណាមានអ្នកគេអង្គុយចាំទប់ជើងក្រុមតិចបថុយមែនតើបងប្អូនបាទជីវិតមមឆ្លងកាត់មកដល់ប៉ុណ្ណេះមិនធម្មតាទេបាទបងប្រុសនឹងក៏អតិជនរបស់ខ្ញុំដែរអរគុណច្រើនបងអរគុណច្រើនបងណាបាទអញ្ចឹងបាទទីលេខរៀងទី107ណាបាទ107បង107 A3 2016គាត់មិនទិញកាមេរ៉ា1 2ទេគាត់ទិញច្រើន2 4 5អរគុណបងប្រុសបើការប៉ិតថ្ងៃហ្នឹងនិយាយត្រង់ទៅការប៉ិតខ្ញុំមិនធ្វើជាខ្ញុំមិនធ្វើល្អបានន័យថាខ្ញុំមិនមែនជាង professional ទេគ្រាន់តែខ្ញុំក្រៅម៉ោងខ្ញុំចេះតែទៅធ្វើពេលម៉ោងចូលធ្វើការខ្ញុំធ្វើទៅមុនម៉ោងធ្វើការពេលល្ងាចក៏ខ្ញុំមកតឲ្យគាត់ទៅហើយក្រាសហ្នឹងគាត់លក់ឲ្យគេបាត់ទៅហើយគាត់ប្រាប់ខ្ញុំដែរថាជួបគាត់លើកមុនមកជូនពរបងសុខភាពល្អសំណាងល្អបងបាទអញ្ចឹងទៅហើយបង108 A3 16តែ54ដុល្លារទេម៉ូដែលនេះខ្ញុំចុះហត់បានទេបង54ដុល្លារបាទខ្ញុំមាន6គ្រឿង54ដុល្លារខ្ញុំមាន6គ្រឿងមកមានខ្មៅ3បាទខ្មៅនេះឲ្យមើលសិនខ្មៅ3នេះគឺស្អាតទាំង3តែម្ដងបាទ56ដុល្លារ A3 2016អត់មានទេពូជនេះគឺពូជស្អាតតែម្ដងមកឡូវាគឺថ្មីទាំងអស់មានតែប្រហែល10គ្រឿងហ្នឹងទេបងបាទស្អាតទាំង3គ្រឿងខ្មៅបាទហើយនឹងបាទពណ៌សនេះក៏ស្អាតដែរសម្រាប់បងត្រូវការអត់ slow ទេបង air 2មានអី slow បើ air 1អាច slow ពណ៌សនេះភាគច្រើនស្អាតស្អាតបើបងត្រូវការសប៉ុន្តែគេឆ្លាញ់ខ្មៅធៀងតែយកខ្មៅក៏មិនអីដែរខ្មៅក៏ស្អាតដូចគ្នាបាទអញ្ចឹងទៅហើយបងបាទមានតែ3ទេ6បាទ Wi-Fi មែនមិនយឺតមែនបាទ Note FE ក៏អត់មានដែរចំអត់មានអ្នកយកមែនបាទអញ្ចឹងខ្ញុំមានប្រភេទនេះមួយគឺ S7 S7 ថ្ងៃនេះខ្ញុំផ្ដល់ជូនមានតែមួយគ្រឿងជូនទេក៏ប៉ុន្តែលក់ជូនទៅដោយសារមិនដឹងទុកធ្វើស្អីបាទខ្ញុំលក់តែ90ដុល្លារទេ S7 បាទអត់ឃើញមើល live តាំងពី 23បាទ here សុំទិញ Air 1 SIM Wi-Fi បានអត់ here
មើលតាមី23អូខេឋានសួគ៌ដាក់លេខមកបងជួយដាក់ឲ្យមួយណាបាទនេះបងលក់អនឯងបាទចុះ5រៀលទៅបាទកុំឲ្យថាមិនប្រម៉ូសិនឲ្យអានេះបងលក់150អូនបាទតែបងលក់ឲ្យតែ145ទេ Air One 128G SIM Wi-Fi ណាលក់ឲ្យតែ145ទេបងអានេះលក់ជូនទៅបាទខ្ញុំលក់ជូនតែមួយហ្នឹងទេសម្រាប់អូនឯងអូនឯងដាក់លេខមកណាបងទុកឲ្យ107ហ่ะអានេះគេដាក់នៅ107បាទ107អោះនេះ107គេយកទៀតរត់154ខ្មៅកប៉ុតណាបាទអរគុណច្រើនបាទ8 + 8 credit A 309បងបាទ309S7 បង90ដុល្លារ S7 ពេលខ្លះខ្ញុំចូល profile មួយមើលជាងការស្គាល់គាត់ជាងការយើងនិយាយអញ្ចឹងមើលទៅអត់ឃើញទេមិនដឹងយើងស្គាល់គាត់អត់អាន comment បងសុំទោសបងអត់អាន comment អត់បានអាន comment ទេសំបងណាអាន comment កើតបងបាទ S7 90ដុល្លារS7 90ដុល្លារហងអ្នកថ្មីយកអីបងអ្នកថ្មីយកស្អីគេដាក់អញ្ចឹងមានណាគេឲ្យអូនដាក់ត្រឹមត្រូវតិចមើលបាទខ្ញុំមាន P9 plus នេះមួយខ្ញុំថា90 105គឺអាចយកបានមក105 P9 plus បាទមិនមែន P9 ទេបង P9 plus 105 105ដាក់លេខមកអខទេបងបាទដាក់លេខមក105បាទ RG ដែល scan កញ្ចៅដៃបានបងខ្ញុំលក់ឲ្យតែ36ដុល្លារទេ scan កញ្ចៅដៃបានបងណាត្រូវការ36ដុល្លារដាក់មកបាទ scan កញ្ចៅដៃ36បាទ RAM 432បង S7 តែគេយកហើយ SIM ប្រមាណ SIM 1ចាន់ចៅបាទ36ទេបាទ RG series នេះ36ហើយនឹងប្រភេទបាទ model នេះ38ដុល្លារគេហៅថា Stylo 2 Stylo 2នេះក៏អ្នកយកច្រើនណាមិនស្គាល់មិញប៉ុន្តែមិនដឹងបកាច់មិនវាទៅអញ្ចឹង Air 2 SIM Wi-Fi អូអត់មានទេអូន38 Air 2 SIM Wi-Fi 38ជំទាស់អត់មានទេអានេះ38ដុល្លារបង38ដុល្លារបាទហើយអាទូចនេះចុយម៉ាគេយកច្រើនចុយម៉ាដល់ពេលអត់មានណាគេខបអានេះ33ទេបងដាក់លេខមិនសារទេមើលហោអ្នកចេញមើលតែអ្នកបានមើល33បាទទុកឲ្យគាត់គាត់អត់យកដល់ពេលគាត់អត់យកអ្នកចង់យកឲ្យចុយម៉ាអញអើយខុសហ្មង33នេះខ្វាយអ្នកយកអ្នកយកមកកូនបាទអឺសុំខ្ញុំសុំមើលបានទេ103.8មានបងប៉ុន្តែប្អូនអត់បានយកមកទេ iPhone 8 Plus F 8 Book បាទ308មាន Credit A បងដាក់លេខមួយមកបងស្អែកខ្ញុំយកឲ្យបាទបងសុំមួយឃើញខ្ញុំអត់ឃើញតុងដែនកម្ពុជាយួនបាទតុលដែនកម្ពុជាយួនឃើញដែរបាទ38កាត់លេខបាទ33បងបាទបោះ33ដុល្លារវាយសិចបងមិញណាបាទនេះ80ដុល្លារបង A8 2016 80 100បាទដាក់មក80ដុល្លារតាម6យក33គេយកដែរបាទអរគុណច្រើនបាទនឹងបាទតម្លៃបាទ85ដុល្លារ P9
បាទ P985 $ LG 38 អើយណកអេសសិចអេសសិចអេបាទអានេះនៅសល់បាទធំនេះខ្ញុំលក់តែ $48 ទេចុយម៉ាអេក្រង់មកប៉ុណ្ណាណៃ$48បងអឺ J7 27 48 Samsung បងមែន LG អាហ្នឹងអាមិញហ្នឹងដាក់48លេខទូរស័ព្ទគេយល់ទេបងអ្នកកត់កត់យល់ទេនោះដាក់ផ្លើអត់មានទេបងបាទ$48ទេ48អេសិចផ្លើអេសិចផ្លើបងលូអត់កើតទេបងអេសិចផ្លើអេសិចផ្លើលូឲ្យបងតែ117ទេ117 117ជូនមក117ជូនបាទអេសិចផ្លើហើយនឹងអា A818 នេះតែ80រៀលទេបងត្រូវការដាក់លេខបងណា$80ទេបាទ$80 A818 A816 $80A816 $80 Air1 SIM Wi-Fi សូមមើលយូឲ្យបង Air1 SIM Wi-Fi ប្រាប់ជូនឲ្យមិញ145ជូនណាគេយល់145 iPad 28អូគេយល់អស់ហើយអត់មានទេចឹងបាទអញ្ចឹងអានេះ110ជាងដុល្លារទេបង G7 អត់មានទេបងបាទ G7 អត់មានទេ48យកបាទអញ្ចឹងតោះទៀតអីអត់ត្រូវអេសិចអេសិចអេអឺសល់ V3 មួយទៀតបកាច់យកបាទ V3 plus នេះសល់ម្ដងទៀតបងមកដាក់មកដាក់លេខmodel នេះមកបាទ V3 plus មិញហ្មងហ្មង105 V3 បោកចុះលក់ដល់ស្បងហើយស្អាយខ្ញុំកាត់ទៀតខ្ញុំប្រាប់ឲ្យប្រាប់ទៀតអ្នកដែលដឹងបានដឹងតែប៉ុណ្្នឹងអ្នកទេផឹកឡើងខ្ញុំលុបចោលហើយមើលមិនឃើញទេបាទបានទេអូនបានទេ iPad ហាមតថ្លៃបាន103អស់នៅ103នៅតែអានេះ V30 plus 105នៅសល់ម្ដងទៀតបង105បាន Nova 3E ថ្ងៃនេះខ្ញុំលក់កថោតដែរខ្ញុំលក់មុន125បង Nova 3E ឥឡូវថ្ងៃនេះខ្ញុំមាន12គ្រឿងទេ Nova 3E RAM 4 32បង Nova 3E នេះខ្ញុំដាក់ថា 4G 32បងប្រុសសង្ស័យឆ្លៃជាអុកញ៉ាបាត់ហើយគាត់បើកក្រាសាំងយូរហើយតាមពីឯងតាន់នេះបាទនេះលក់ឲ្យត្រឹមតែ115ដុល្លារទេ Nova 3E បាទ115ដុល្លារ115ដុល្លារបងមក115ដុល្លារ Nova 3E បងដាក់លេខមកបង128 G អូនអនឡាញយកហ្នឹងអនឡាញព្រមដាក់លេខអូនឋានសួរស្អីនេះប៊ុនថាចន់មិនឋានអ្នកសិតសក់បាទមក Nova CE បងលក់ឲ្យតែ $115 iPad mini មានយ៉ាងតិច
អីអា V30 ផ្លឹងមិនតាន់អស់ទៀតបងបាទ V30 ផ្លឹងខ្ញុំនៅសល់មួយដើមជូនទៀតណាបាទនៅសល់មួយដើមជូនទៀតសម្រាប់បងប្អូនថ្ងៃនេះដាក់លេងមកបងអើយណាតែប្រកាន់អ្នកសបងហីបងបាទមិនជាសបងទេតុយអាយមិនតាន់ដាក់ផងដាក់អញ្ចឹងហ្មងងាប់អញណាបាទ105លេងមិនតាន់ដាក់រូបផងហើយលេងតសេអញ្ចឹងហើយបាទ105ណាអរគុណច្រើន105ដឹងទេកត់នឹងអស់រិតស្អាតពីអ្នកណាបានឲ្យកត់អ្នកណាមិនបានប្រាប់ថាអត់បានអានេះខ្ញុំសល់មួយដើមទៀតបងអនសវែន2000បាទនេះនឹងខ្ញុំលក់តែ55ទេ55ដុល្លារអនសវែននេះ55ដុល្លារ55បងដាក់55ហើយដាក់លេខទូរស័ព្ទមកយល់ណាបាទបងខ្ញុំលក់អីសវឹងចិត្តមែនណាចុយបងអាពុកម៉ាក់ខ្ញុំនេះខ្មែរតារាមើលហើយអាហ្នឹងសត្រូវមិនតិចហ៎បាទតោះ55ដុល្លារអញលក់មិនលក់ស្អីអញអញសំខាន់អត់តែអញសុវ័យចិត្ត55ដុល្លារអានេះគាត់តែជន់ប្រាំងលេខ2ណាអត់តន់ដាក់លេខ4ណាដាក់លេខ2សិនអញដាក់លេខ3យើងជក់ខ្យល់បន្តិចទៀតដាក់លេខ4ប្រឡែងដៃមកប្រឡែងដៃដួលអើយតារាតារាអាហ្វ្រអាសវែនអាសវែនអាប់អានឹងគាត់ឡាយលេងហ្នឹង6700 view អឺហូអាស្អីគេអីស្អែតាវាផែតាវាATC 40រៀលហើយបងមក40រៀលបាទហើយអានេះស្អាតខ្ចីញញថ្មីខ្ញុំមានបណ្ដាលនេះបងអើយ A515 នេះថ្មីហ្មងមែនក្រេត A ម៉ែថ្មីហើយមានបណ្ដាលគាត់នេះដារ៉ាឲ្យមើលថ្មីហ្មងគាត់និយាយតែប៉ុណ្ណឹងឲ្យមើលបងបងដាក់លេខអត់ទៅពេលផឹកកាហ្វេផងអាអូខេបាទ85ដុល្លារ50ដុល្លារទេបង50ដុល្លារខ្ញុំតន់ឲ្យវាបើកហាងតន់វាយឲ្យបាទសាច់ផ្លើ60អឺសាច់ S64G បងនេះ 64G ណាមិនមែន16ទេ 64G បងសាច់ S64G បងណា 64G សាច់ S64 បញ្ជាក់ប្រាប់ឲ្យក្រេត A បាទយ៉ាត់ច្រឡំណាអឺសិច S64G HS Max អាយធ្លាក់អើយចូលថ្មីទៀតហ្នឹងហើយឲ្យគ្រូធៀមមករៀនមួយដាច់ឆក់បន្តិចមិនចេះបាទមកអានេះលក់ឲ្យថោកបង115ដុល្លារបាទសុំតោមែនតើថ្ងៃនេះសម្រាប់បងប្អូនយូរតិចហើយតែម៉ោង12ខ្ញុំបិទហើយមក115ដុល្លារបងមក115ជូសិចមាន2គ្រឿងក្រេត A ទាំង2ជូសិចខ្ញុំមាន2គ្រឿងក្រេត A ដូចថ្មីទាំង2តែម្ដងអត់ខុសទេ
អត់ខុសទេបាទឈប់ចង់ទិញហើយបងមិនដែរមើលខមមិនបងអូនសោះម៉ាណូខមមិនអើយម៉ាណូម៉ាណូតែឯងនេះស្រវឹងឯងមើលឯងអូនឯងដាក់តលេខទៅខមមិនស្អីសួរស្អីបើមនុស្សមើលមើលមិនឃើញណាណូសួរអីគេអាមើលបងរហូតតែបងមិនដែរមើលខមមិនបងអូនសោះអឺថាសរសេរតែអញ្ចឹងក៏មានថាគាត់ចង់បានអីផងខ្ញុំសួរថាឯងផេតហ្នឹងក្រោម120អត់បងអើយអណាបងប្រាប់ហើយថា iPad ហ្នឹង120ហ្នឹងអត់បានទេអនឡាញឈប់មើលឈប់ទៅបើបងលក់មិនបានផងបងប្រាប់ឲ្យតាថា120លក់អត់បានទេបងខមមិនហើយតារឿងអីថាអនឡាញមិនថាបងមិនខមមិនហើយអនឡាញថាបងមិនឆ្លើយខមមិនអនឡាញបើអនឡាញអត់ស្ដាប់ផងហ្នឹងថា iPad 120លក់អត់បានទេប្រាប់ហើយគេលក់145បាន145គេដាក់លេខ3អ្នកណោះអនឡាញរកក្រម120អត់មានទេបងប្រាប់អីតាមិនចង់និយាយស្ញះចាញ់ចង់ឌឺដងអីទេហើយគាត់សួរឈប់មើលគាត់មិនដឹងថាគាត់ឆ្លើយសួរមកអីមកអីយើងមិនដឹងហើយខ្ញុំប្រាប់អីថាខ្ញុំមិនសូវបានអានខមមិនទេប៉ុន្តែខ្ញុំមិនមែនអត់មានភ្នែកណាខ្ញុំមើលដែរហ្នឹងខមមិនណាស់ដែលត្រូវមិនឆ្លើយខមមិនណាស់ដែលត្រូវឆ្លើយព្រោះខមមិនគាត់គេឲ្យ145គាត់ខមមិនថាអត់120បានអត់ឬក៏ក្រោម120ខ្ញុំក៏អត់ហ៊ាននិយាយដែរបាទវាប៉ះពណ៌អារម្មណ៍តែគេទិញ145បាទអញ្ចឹងលក់ឲ្យតែ40ដុល្លារទេខ្ជូរសិច RAM 32 scan មុខបាទ40រៀល40រៀលបាទ SSH ទុកស្អែកបាទនឹងអានេះខ្ញុំជួយលក់គេទេបងខ្ញុំនិយាយធងបាទសម្រាប់សម្រាប់មកទៀតហើយអញអើយពួកនេះលក់ឲ្យនេះលក់ឲ្យនឹងគ្មានថាបានច្រាស់ច្រមអីទេលក់ឲ្យអេ50វាពណ៌ស50បាទ Huawei X បង50វាបាទខ្ញុំយកហើយយូរហើយកាសឆ្នាំងថាអត់អាណិតអូនលក់ឲ្យមួយទៅអត់អីទេអូនបាទមកអញ្ចឹងអានេះទៅលក់ឲ្យតែមក50ដុល្លារទេ Huawei 8 Grade 8មានតែ2គ្រឿងគត់បាទតោះឥឡូវខ្ញុំចូលប្រម៉ូសិនធំខ្ញុំហើយមិញខ្ញុំមិនតន់ប្រម៉ូសិនខ្លាំងប្រមាណទេគ្រាន់តែលុំទេបាទថ្ងៃនេះបន្ទាប់ពីហ្នឹងគឺខ្ញុំចូលប្រម៉ូសិនធំខ្ញុំអញ្ចឹងបងណាដែលតន់ប្រម៉ូសិនគឺតន់បងណាដែលមិនតន់គឺប្រញាប់បន្តិចបាទបាទ50ដុល្លារទេបាទខ្ញុំចាប់តាមចូលប្រម៉ូសិនហើយបងមកថ្ងៃនេះខ្ញុំនិយាយហើយខ្ញុំលក់តាមមួយយប់ហ្នឹងទេបាទស្អែកខ្ញុំលក់ផ្សេងអានេះ Note 8បង Note 9បាទសុំទោស Note 9 Grade A បាទឈរនៅ Grade A តែម្ដងលេខរៀងទី100បាទតម្លៃពិសេសបងពណ៌ខ្មៅអត់មានទេ320បាទដេញពីលេខ100មុនបងប្អូនណាមើលតន់មើលតន់មើលមិនតន់ខ្ញុំទៅហើយណាបាទពេល9ឡាយប្រហែលបង45បាទ90អត់យកគ្រឿងទេបងអត់បានទេអូនអត់បានទេបាទលក់អនឡាញលក់90អនឡាញត85ណាបាទអញ្ចឹងបាទយកហ្មងទៅល្អជាងបាទ320បាទ320លេខរៀងទី100បាទបន្ទាប់ពីលេខរៀងទី100ខ្ញុំទៅទៀតហើយ99នេះក៏ Grade A ដែរបង320ដូចគ្នាស្រឡាញ់ពណ៌បងណាស្រឡាញ់ពណ៌ Gold យក320
ហើយវាណាធាទៅវាណែវានៅអញហ្នឹងលក់នេះអស់យើងចាប់ដើមប្រម៉ូសិនយកនេះបាទ320បង No 9បងណាទិញយប់ហ្នឹងអត់ខុសទេប្រម៉ូសិនធំមែនតើបាទអញ្ចឹងបន្តពី No 9ហើយខ្ញុំមាន No 8 3គ្រឿងទៀតបង3គ្រឿងទៀតក្រេត A តែម្ដងក្រេត A បង No 8ក្រេត A មាន Gold 2ខ្មៅ1បាទអញ្ចឹងខ្ញុំមាន3គ្រឿងជូនមក Note 8 Grade A បងខ្មៅ1 Gold 2បាទខ្ញុំបានដាក់លេខរៀងទេចំ DD អូ DD នេះម៉ូយតាស្អីស្អាតបាទលេខមិញលេខម៉ានណាមិញម៉ូយម៉ានណា19 110មកបាទ110បង110បងលក់210ដុល្លារ Grade A Note 8ដងណាត្រូវការដាក់លេខអារ៉ាឲ្យតែណាយកលក់ចំណាយនេះឲ្យឈ្គោះទេ Grade A អា210បាទ210ដុល្លារបងមានតែ3គ្រឿងទេបាទ210 110បាទបន្តពី99មកចូល98 98ហ្នឹង Note 8 Note 9មិនដាក់ទេ Adobe 5G បង Adobe 5G Grade A តែម្ដងទទួលបានការធានាជូនត្រឹមត្រូវថ្ងៃនេះ1450ដុល្លារលេខ320ដាក់លេខមកអើយចាំការបងប្រុសអើយអត់តាន់មានតម្លៃហ្នឹងទេអញអត់លុយទេ450ដុល្លារទេបងអាយបាទអឺ Adobe 5G បង450ដុល្លារតោះទៅទៀតបាទ Adobe 5G ថ្មធំអេក្រង់លឿនខ្លាំងត្មងបាទខ្ញុំមានអូអានេះហ្មងនេះ512បាទនេះ512បង Note 9 512G មានមួយគ្រឿងជូនតម្លៃល្អបាទខ្ញុំដាក់ថា512បងប្អូនយល់ហើយបាទខ្ញុំដាក់ហ្មងនេះមិនដាក់ឌឺតារាទេណាមេតារាអត់ហ៊ានឌឺមួយទេពូម៉ាក់ខ្ញុំទេមួយហ្នឹងតោងក្លីបម៉ាញ់តិចទេរាល់ថ្ងៃឯង340 512G 340អញឌឺលេងទេវើយកំបាញ់អញតាម Facebook 340ទេបង512G ខ្ញុំមើល G ឲ្យ500អត់បាទ512G បងអានេះតម្លៃល្អ340 512G អត់ដែរមានលក់ទេបងប្រុសអើយបាទ512G ពេញតែម្ដង512G បាទអូខេនូន8ខ្មៅអូខេដាក់លេខមកខ្មៅមិនខ្មៅសមិនសមិនដឹងទេដឹងតែដាក់លេខបានហើយបងដាក់512G ឬក៏ដាក់340ខ្ញុំយល់ហើយបាទអញ្ចឹងទៅទៀត V20 បងមាន2គ្រឿង V20 មាន2គ្រឿងបង55ដុល្លារដាក់ថា V20 ខ្ញុំដាក់55ខ្ញុំដាក់55ចុយមកចង់អត់ស្រួលឈប់មើលហើយបងលឺលឿនពេកអើយបើមិនលក់មិនលក់លឿនមិនតាន់គេអូន55មក55 55 V20 បាទ512អូខេអរគុណនេះគាត់បើចេះទិញគាត់បើមែនតើ664G បានអត់ខ្ញុំយកចុះមិន664G 100លក់ថ្លៃមែនបងខ្ញុំលក់ឲ្យបងឯងមិញតែ92ដែរ664G ខ្ញុំលក់តែ92ដុល្លារទេបងដាក់លេខមកខ្ញុំដាក់ជូនអេខ្ញុំលក់ឲ្យតែ82ទេ664 long បងសិតលក់បងកូនសំអប់គាត់យកមួយដែរ
បាទទៅទៀតបាទនេះគឺ V50 បង V50 បងណាមានមួយគ្រឿងជូនលេខ96បាទ300ដុល្លារ V5 300ដុល្លារបង300ដុល្លារ300ដុល្លារ95ណូត8មិនបាច់ណូត9មិនបាច់ទេ94ក៏មិនបាច់ដែរ9បាទ91ថ្ងៃនេះលក់ថោកមែនតើទៀតហើយ91បាទ S10E បងត្រូវការ S10E បងតម្លៃល្អមែនតើតែម្ដង S10E 330ដុល្លារទេ S10E S10E 330បងដាក់លេខបាទដាក់លេខឲ្យខ្លាំងមកបាទដាក់លេខកុំលឿនពេកទៅហើយអត់មានលឿនទេមើលតាន់តាន់អត់ដឹងទេព្រោះប្រម៉ូសិនតោះលឿនបើមកយើងលឿនលក់មិនតាន់គេអូន93អូ93មានអី512128បាទ90 G8 G8 តម្លៃល្អបងបាទ G8បាទលក់ឲ្យតែ300ដុល្លារទេ39ឡាយអញ្ញមនិយាយហើយខ្ញុំលក់តែយប់ហ្នឹងទេណាយ៉ាតាមក90ដុល្លារបង90ដុល្លារអ្នកមានលេខមានអត្ថភាពស្អែកអត់មានលេខខ្ញុំអត់និយាយរហូតទេប្រាប់មកហើយបាទ300ដុល្លារតិចតែទិញ G8 V5 កន្លែងប្រពន្ធខ្ញុំអត់មានលេខទូរស័ព្ទយ៉ាត់កត់ជេបាទ89 450បាទ450មួយកុំភ្លេចបងអរគុណបងខ្ញុំអត់អីទេបងអីបងបងឯងចង់បានប្រមាណគ្រឿងនេះឯ10 5G 450ឥឡូវខ្ញុំដាក់នៅ9ឲ្យកុំឲ្យថាបងឯងថាខ្ញុំអត់មានវ៉ាន់89 450បាទថ្ងៃនេះខ្ញុំប្រម៉ូសិននៅ9 2គ្រឿងទៀតឲ្យបងបាទគឺ 512G ទាំង2គឺនៅ9នេះគឺពណ៌ខៀវហើយនឹងពណ៌ខ្មៅអឺពណ៌ខៀវនិងពណ៌ស្វាយការ៉េត A តែម្ដងមក 512G មាន2គ្រឿងទៀតខ្ញុំដាក់ជូនបងដាក់លេខមកកុំឲ្យថាអស់អវ៉ាន់បងចង់បានអីឥឡូវដាក់មកបងនិយាយមកបងថាមកមាញ់តិចអត់ព្រឺទេព្រឺតារាមួយតែតារាក៏មានមួយម៉ាញ់តិចណាវាយហើយដល់ដេកឡើងអូន 512G 340ធានាជូនធំត្រូវបង340ដុល្លារទេណូត9 512G មាន2គ្រឿងដាក់លេខអត់ដូរទេបងអាជាស្លាយ Vivo ខ្ញុំអត់យកទេអាតារាវាលក់ខ្ញុំអត់លក់ទេអាហ្នឹងពេល9ឡាយថ្លៃប្រហែល45បាទអញ្ចឹង88ការ៉េត A នៅ8មានម្ដាមជូនការ៉េត A ហ្មងមក210 210ចង់លក់200ផងអាមកតែជិះលក់លក់200 110 210ណា210បង210 210 5ដំទីទៀតអើយមិនតាន់
បាទ89 87 A9 Pro A9 Pro លក់តែ240ទេបង240 A9 Pro A9 Pro អ្នកសួរ A9 2018សួរ2018រងអា Pro អត់ទិញឆ្ងល់ហើយអា Pro នឹងវាមានអីថ្លៃអា Pro នឹងវាល្អជាងអា9នាងធម្មតាផងអា9ផ្នែកដូចឈួតផ្នែកដល់14មើលកាមេរ៉ាប្រហែលនេះផងអានេះកាមេរ៉ាកប់ក្នុងកញ្ចក់ហ្មងដូច S10 S10e S10 Plus ចឹងបាទដេកមុនហើយលោកថាកែ G9 អូខេអូខេតារាដេកចាអូន240បាទអរគុណសំឡាញ់បាទ V40 បង V40 220 P9 ឡាយថ្លៃប្រហែល245ណោះ P9 ចុះ P9 P9 លក់ឲ្យបងបើបងយកលក់ឲ្យតែ85ទេនោះ9មាន2340ចិត្តអស់ហើយបងយកឲ្យគេយកឲ្យសិតបាត់ស្កត់ណាបាត់អស់បាទសេចអីមិនខ្ញុំវេថែម15ដុល្លារបានទេព្រោះឯបានខ្ញុំសេច64អត់ទេបងអធិស្ឋានអានេះអត់ទេអានេះខ្ញុំ live ផ្សេងទេបាទទៅដាក់ឲ្យទៅហឺណាទៀតបងទៅហឺ carry វាយបោចសក់បាទឆោតមែន V40 220បង220ដុល្លារ220បងអា S10e នេះ330ជូន330ទេពណ៌តែខូច330បងបងសុំសួរបន្តិចបងអា40ហ្នឹង RAM ប៉ុន្មាន Memory ប៉ុន្មានអឺអញសួរអត់ឆ្លើយសោះបងសួរអត់ឆ្លើយអត់ដឹងថាចង់បានម៉ាក់អីដាក់ម៉ាក់មកខ្ញុំប្រាប់ហ៎ដាក់ម៉ាក់ផ្សារទៀតចុយមែនចាប់អូ my god អីសោះណាមិនធម្មតាទេចុះចាំតិចពងឆែរមើលអវ៉ាន់ដល់បងប្អូនខ្ញុំនៅសល់15នាទីដែរចាំកាបាទបងនិយាយពីរឿង note សនេះបើអ្នកណាយកតែ330ទេបាទ330ឥឡូវខ្ញុំលក់320ជូនបាទ note សនេះ320 note 9តែពណ៌ស320បងត្រូវការជួយដាក់លេខមកបាទ320ជូនណា320ជូនបាទអូ my god អូ my god អូ my god អូបាទខ្ញុំចាប់បាទតោះខ្ញុំសូម
អត់ដាក់ iPad ជូនបន្តិចមកដល់បាទ iPad នេះខ្ញុំលក់ជូនបាទ Air 2 100បាទ300លេខប៉ុន្មានមិញគាត់យក V50 SIM លេងគាត់លេខគាត់ណាខ្ញុំសាយខ្ញុំហៅដៃគាត់បាទទិញទូរស័ព្ទថ្មីអត់បងបងអានេះលក់ជូនតែ100អឺ160ដុល្លារទេ Air 2 Air 2អាតោអើយមិញគ្រូបាន 1K3 ហ៎ឥឡូវតែ300ជាងឯអ៊ីនធឺណិតយឺត89450អូខេកាត់លេខ89មកឯរ៉ិតនេះ iPad ឯងអូ89ឯងដល់ 5G អូខេអូខេបងអូខេអូខេឯងដល់ 5G នោះបងប្រុសយកមិញអនេះចុយមកអូយ89នេះថ្មីចុយមកថ្មីអូយថ្មីមែនតើហ្មងបង450ទេបាទអរគុណច្រើនបងមកទៅដល់កន្លែងហ្នឹងតម្លៃពិសេសកុំថាដល់កន្លែងតន្តិចទៀតហ្នឹងបាត់ line អត់មានលេខកុំថាបានមកមិនស្រួលថាឲ្យទៅវិញទៀតខាងអីខាងទៅដេញថ្លៃបងអត្តភាពឲ្យអ្នកដេញថ្លៃមិនមែនឲ្យអត្តភាពអ្នកមកមើលនៅកន្លែងទេបាទអញ្ចឹងគេចាំបាច់ដេញថ្លៃមើលអត់ល្ងួយមក2ដបអីគេដេកបាត់ទៅហើយចាំស្អែកចាំគេមកទិញនៅហាងទៅតម្លៃល្អជាងចាអ្នក line ហ្នឹងអ្នកដេញថ្លៃហ្នឹងដេញថ្លៃទៅអីគេដេកអស់បាត់អីលែងមានវិយូសូនវិយូមាន16ឯងមើលខ្លួនឯងបាទបងមិនសួរអញ្ចឹងឯងអត់ត្រូវឯងធម្មតាដេញថ្លៃគឺតម្លៃពិសេសហើយបាទបងមានលេខបើបងអត់លេខក៏បងអត់មានដែរអញ្ចឹងបងត្រូវកង់បានដាក់មុនគេបើមានមួយគ្រឿងលេខបងនៅលើបានលើបងបើខុសពីលេខបងនៅលើក៏អត់មានដែរបាទបន្តិចទៀតខ្ញុំនឹងធ្វើវិធីផ្សេងមួយទៀតបាទ160ដុល្លារទេបង Air 2បាទ 64G ក៏ប៉ុន្តែខ្ញុំឲ្យអត្ថភាពសម្រាប់អ្នកដែលដាក់លេខឲ្យមិនពេញចិត្តអត់យកក៏ខ្ញុំមិនបន្ទោសដែរមកមើលកន្លែងចោះតែមើលឲ្យអូបងខ្ញុំអត់ត្រូវការអត់ចង់បានទេក៏ហីដែរខ្ញុំក៏អត់ថាដែរហាអត់យកណាបាទសួរអញនេះអញណាអូសួរឯងចង់ឡប់ស្វឹងស្វឹងបាត់អីបងចង់សួរខ្ញុំខំរកឲ្យ450អត់ត្រូវឯងយកចូលបងខ្ញុំទិញជីសិចខូចកាស់មកខាងដូរបានអត់អត់អីទេខូចកាស់ដូរកាស់ខូចមិនសិនដូរមិនសិនបាទឥឡូវមកសម្រាប់បងដែលចង់បាន iPad បងមក iPad 128G បាទមានខេសមានស្រោមជូន 64G អូខេអរគុណបាទ iPad 128G បាទអធិស្ឋានពីសំណាក់បងបងដែលបានជួយជាវបាទគឺតម្លៃ iPad នេះខ្ញុំសូមបាទបង្ហាញជូនបន្តិចគឺខ្ញុំមិនអាចចោះបានទៀតទេបាទមូលហេតុអីគឺប្រភេទ model នេះគឺវាថ្លៃបាទវាថ្លៃរួចទៅហើយហើយទី2គឺតម្លៃដែលខ្ញុំដាក់ឲ្យហ្នឹងគឺវាអស់ហើយបាទបាទខ្ញុំលក់ជូនតែ185ដុល្លារទេបង iPad Air 2 128G 185ណា185បាទហើយសម្រាប់បងដែលត្រូវការបាទប្រភេទបាទលេខបន្តចុយខមមកអីបាទសិចផ្លាស់មានអត់សិចផ្លាស់ខ្ញុំមានដាក់ទៅអស់ហើយបងខ្ញុំដាក់ទៅមិញ 16G អីហ្នឹងគេយកអស់ហើយបាទដូច
ើយចុះមកអញ្ចឹងគាត់តែមិនដែរហើយនិយាយមកគាត់តែមើលតែមិនដែរមកដេកយូរហ្នឹងតែមិនដែរបាទ Nova 3E នេះខ្ញុំលក់ឲ្យបងធូរថ្លៃមែនតើមក Nova 3E ប្រអប់បាទខ្ញុំមាន2គ្រឿងជូន Nova 3E ប្រអប់បាននៅបានសេអ៊ីប្រអប់នេះថ្លៃធូរថ្លៃទេបង125បាទ Nova 3 E បាទបងប្រុសខ្លះគាត់អត់ព្រមលើករបស់គាត់គាត់មិនសុខចិត្តទេបងអញ្ចឹងត្រូវតែលើកនិយាយបន្តិចចុះយើងមិនលើកថាយើងនឹងវានេះទៀតបាទខ្ញុំយកមិញ512ខៀវបងយកអាស្អាតដូចថ្មីណាបងចាំឲ្យបងប្អូនខ្ញុំទៅយកនៅកន្លែងអូខេអរគុណច្រើនបាទបងមាន SH8 ទេស្អែកវាលុយវាលុយកាត់លេខគាត់ទេ SH8អូខេកាត់លេខគាត់ទេបងគាត់ទេបាទ Nova C បងអាលក់ឲ្យតែបាទ125ទេបាទ125មិនមែនអឺមិនមែនអត់យកទេបងតែខ្ញុំចង់ដឹងស៊ីមនឹង G អូអឺបងប្រុសហ្នឹងថ្ងៃមុនក៏គាត់កំមងយកឯដល់ 5G ដែរបាទ RAM 8 256 SIM 1អើបច្ចៈជូនបងប្រុសបន្តិចបាទមានបងប្រុសម្នាក់គាត់សួរគាត់សួរថាឯដល់ 5G និង S10 5G កូរ៉េនិង S10 អាមេរិកមិនក៏តម្លៃស្មើគ្នាខ្ញុំប្រាប់គាត់ទៅវិញថាមិនមែនតម្លៃស្មើគ្នាទេគឺគេលក់ S10 Plus ថ្លៃជាង S10 5G បាទហើយក៏សួរថា S10 5G ហ្នឹងអឺក្រុមមានអីមានក្រុមហ៊ុនមានកូរ៉េមានអាមេរិកអត់ខ្ញុំប្រាប់គាត់ថា S10 5G អត់មានកូរ៉េអត់មានអាមេរិកទេហើយក៏អត់មានក្រុមហ៊ុនដែរមានតែ S10 5G របស់កូរ៉េមួយទេដែលឈរនៅកំពូលគេគឺស៊េរី S ហ្នឹងហើយគឺវាលើគេហើយបាទបងប្អូនផលិតផលកូរ៉េគឺប្រប្រែន Samsung គឺរបស់កូរ៉េហ្នឹងគឺវាឈរលើគេហើយតែខ្ញុំមិនហ៊ាននិយាយប៉ះពាល់ជាមួយនឹងក្រុមហ៊ុនអាមេរិកនិងក្រុមហ៊ុនស្រុកខ្មែរទេបាទពីព្រោះយើងកំពុងតឡាយគេអាចមាន license គេបាទគេធ្វើបាបយើងអញ្ចឹងបងសិក្សាខ្លួនឯងបាទសិក្សាខ្លួនឯងបាទចំពោះតម្លៃក្រុមហ៊ុនរៀងថ្លៃជាងកូរ៉េខ្លាំងមែនតើតែម្ដងបាទចំពោះតម្លៃកូរ៉េបាទថ្លៃជាងអាមេរិកបន្តិចបន្តួចទេក៏ប៉ុន្តែផលិតផលអាមេរិកវារៀងពិបាករឿងសេវាហើយអាមេរិកគឺវាមានប្រើ chip Snapdragon ក៏ប៉ុន្តែពាក់ព័ន្ធនឹងសេវានិងការ update គឺពិបាកបាទហើយ S10 5G មានតែកូរ៉េទេខ្ញុំបញ្ជាក់ជូនឲ្យបញ្ជាក់ទៀតបងប្អូនខ្ញុំសួរខ្ញុំទៀតបាទហើយចំពោះ S10 គឺមានក្រុមហ៊ុនហើយនឹងមានបាទមានក្រុមហ៊ុននឹងមានបាទអាមេរិកប៉ុន្តែ S10e មានតែកូរ៉េទេបាទអញ្ចឹងកូរ៉េវាចែកចេញជា4 3S10 ហ្នឹងគឺមាន S10e S10 S10 Plus S10 5G បាទចំពោះក្រុមហ៊ុននៅអាមេរិកមានតែ2ទេមានតែ S10 និង S10 Plus អញ្ចឹងហាមសួរទៀតបាទអស់ហើយសម្រាប់សំណួរប៉ុណ្ណេះបាទខ្ញុំយក A9 Pro 1ដាក់ SIM 2បានអត់បងដូរ Note 8 ណាប់ហើយសំទោសអូន Note 8ហ្នឹងរឿងដូររឿងអីហ្នឹងចាំនិយាយគ្នាទៀតមករឿងលក់នេះគឺលក់បានតានេះទេចាំរឿងនិយាយគ្នារដ្ឋិតកឹងក៏គាត់មកអតិជនដែរមកខ្ញុំចង់បានស៊ីម2
ស៊ីម2មានតែ Adopt Plus ទេបងទិញក្រុមហ៊ុនទៅដូចជាចូល700អឺ Adopt Plus ដូចជា700ជាងបាទ600ជាង700ឯហ្នឹងបាទខុស1ការ៉េ2-300ដុល្លារទេបងស៊ីម1ស៊ីម2អឺបងជឿខ្ញុំទៅ quality មិនស៊ីគ្នាប្រហែលទេខ្ញុំយល់អ្វីដែលបងចង់និយាយគឺបងចង់បានស៊ីម2ក៏ប៉ុន្តែมันប្រកាសថាស្រួលប្រើទេបាទស៊ីម2បើអញ្ចឹងមិនមែន magnetic ប្រើទូរស័ព្ទ6ទេបើទូរស័ព្ទ6ស៊ីម2អឺទូរស័ព្ទ6ស៊ីម7ហងាយប្រើ6ទូរស័ព្ទស៊ីម7បើខ្ញុំឆ្លាតខ្ញុំប្រើតែទូរស័ព្ទ3ទូរស័ព្ទ4មកនេះក៏ប៉ុន្តែបងឡាញរបស់ខ្ញុំគឺ BC បើខ្ញុំដាក់លេខដែលសំខាន់ចូលស៊ីមជាមួយគ្នាខ1 BC 1ខ1 BC 1អញ្ចឹងខ្ញុំត្រូវការដាក់ទូរស័ព្ទហ្នឹងគឺផ្សេងគ្នាសម្រាប់តែលេខ1ទេដែលវាមិនសូវជា BC 1គ្នាគឺខ្ញុំដាក់ស៊ីម2តែ1ឯងកាលហ្នឹងទូរស័ព្ទខ្ញុំគឺក៏សូម្បីតែខ្ញុំប្រើ XM ក៏ខ្ញុំប្រើ SIM 2បានដែរខ្ញុំធ្វើ eSIM បានមិនក៏ខ្ញុំមិនធ្វើខ្ញុំកំពុងអាឡាញហ្នឹងគឺ XM ឯងខ្ញុំប្រើ SIM 1ឯងអាមេរិកតែខ្ញុំធ្វើ eSIM បានមិនក៏ខ្ញុំមិនប្រើ SIM 2ពីព្រោះខ្ញុំប្រើ SIM 2គឺវា busy មកយល់ទេនៅពេលដែលខ្ញុំខលទៅបងមួយប្រតិជនខ្ញុំមួយទៀតក៏ខលមួយលេខមួយទៀតគឺអត់ចូលឯងទូរស័ព្ទហ្នឹងគេថាបិទហ្មងមិនមែន busy ឯងប៉ុន្តែតែលេខដែលបងឯងកំពុងនិយាយជាមួយខ្ញុំបាន busy បានបាទចំពោះ business man គេអត់ដែរប្រើ SIM 2អីទូរស័ព្ទកាន់ឯណាណៃខ្ញុំយល់បងសំចៃប៉ុន្តែបងអើយបងប្រើតែ SIM 2អញ្ចឹងអឺបាទអ្នកណាលក់ទូរស័ព្ទដាច់ទៅបង SIM 2ប៉ះទៀតល្អអញ្ចឹងបានថាប្រយោជន៍សម្រាប់ SIM 2គឺគេកោបងគឺគេតម្លៃវាគុណនឹង72ទៅហើយចុះបងមិនយកលុយនឹងទៅទិញ iPhone 7ឬក៏ 7 Plus មួយទៀតទៅបងថែមនឹងទិញបងមិនបានទូរស័ព្ទ2ការភ័យការហានិភ័យនៃការខាតក៏បងខាតតិចដែរមិនខ្ញុំបរៀនបងមិនមែនខ្ញុំក្មេងទេតែបរៀនចាស់ហ្នឹងណាបងខ្ញុំបរៀនឲ្យខ្ញុំនិយាយឲ្យបងយល់ជារឿងប៉ັດអឺត្រូវការកាសចូលខ្ញុំជួយកាសចូលជូនបាទខ្ញុំជួយកាសចូលជូនបាទអញ្ចឹងឧទាហរណ៍ថាបងទិញ700ដុល្លារបាទ700ដុល្លារឥឡូវហ្នឹង S10 Plus S10 5G លក់តែ450ទេប៉ុន្តែបងថាបងទិញ S10 ចុះ S10 Plus ចុះ400ដុល្លារទេឧទាហរណ៍ណាបងពីព្រោះ S10 5G វាថ្លៃជាង S10 Plus ថាខុសគ្នា50ដុល្លារចុះសល់300ដុល្លារបងយក300ដុល្លារហ្នឹងទៅទិញ7 Plus មួយបានយ៉ាងងាយហើយ 32G ទៀត brand iPhone ទាំងបងប្រើបានហ្នឹងគឺប្រភេទទូរស័ព្ទ high class high model តែបើបងប្រើ S10 Plus មកដើមហ្នឹងបងទិញ700ឧទាហរណ៍ថ្មីប្រអប់ព្រោះក្រុមហ៊ុនអត់មានមកតាក់ជូនទេបងដើរទិញណាក៏អត់មានទេហើយបងយកទៅប្រើបានតែ3ខែទេបងចង់លក់វិញខ្ញុំគិតកាចលេតបងខាតហើយបងខាតចន្លោះពី200ដុល្លារយ៉ាងហើយក៏200ដុល្លារដែរបាទគេមិនអោយឲ្យបងខាត200ស្រួលទេបងតាមខ្ញុំគិតខ្ញុំថា250ផងបាទដក50ទៀតគេត្រូវយកមកលក់ចំណេញពីបងទៀតបាទអញ្ចឹងបងសល់តែ450ហ្នឹង450បងទិញ iDop 5G បងមិនតិចបានហ្នឹងអញ្ចឹងបងបាត់បង 7 Plus មួយយ៉ាងងាយបំផុតក៏ប៉ុន្តែបើបងប្រើ iDop 5
5G ឧទាហរណ៍450ដុល្លារណាបាទហើយបងប្រើ7 plus មួយទៀត300ដុល្លារបងថែមតែ50ដុល្លារទេតែបងបានទូរស័ព្ទ2តែបងគិតជាមួយបងខាតវិញ450តាគេបងដកបង 10% ចុះ450ហ្នឹងទីផ្សារមិនតិចគឺអត់ទេក្រោមគេហើយបងបងដកតែ 10% ទៅបានហើយបងដកតែ50ចុះបងខត់តែ50ដុល្លារទេតែបងមិនពេញចិត្តបងលក់ Seven Plus បងមួយទៀត300ដុល្លារបងលក់3ខាត30វាសល់តែ200ចិត្តទេបងបោកជាមួយនឹងលុយបង400ដុល្លារលុយបងគឺ670ដុល្លារសាច់លុយដូចគ្នាបងប៉ុន្តែការប្រើប្រាស់ខុសគ្នាទាំងទាំងតឹមថាស៊ីម2ទូទួលថាទូរស័ព្ទវិតិចក៏ប៉ុន្តែការតេទៅបើ B ស្រីដូចខ្ញុំវិញគឺចប់ហ្មងខលមកវល់វិញហ្នឹងទូរស័ព្ទមួយថ្ងៃបិទបកកាច់ស្អីអញដាក់សេវាអញមានតាស៊ីម2បងពេលដែលបងខលមួយស៊ីមួយទៀតគឺបាត់ហើយស៊ីមទី1អាស៊ីមណៃលើហ្នឹងគឺ B ស្រីអានេះខ្ញុំនិយាយឲ្យយល់ខ្ញុំនិយាយឲ្យអស់ខ្ញុំនិយាយឲ្យដឹងឲ្យស្គាល់ឲ្យច្បាស់កុំឲ្យបងសួរតែស៊ីម2ស៊ីម2ខ្ញុំក៏ធុញឆ្លើយដែរខ្ញុំពិតជាធុញមែនតើហ្មងហើយខ្ញុំបញ្យល់ឲ្យបញ្យល់ទៀតខ្ញុំអត់ចង់កាច់កង់អីទេខ្ញុំបញ្យល់ហ្មងបាទខ្ញុំបញ្យល់ឲ្យដឹងទន្ទឹមនឹងគឺបងចំណេញលុយ270ដុល្លារបាទ400ដុល្លារទាំងបងសល់ 7 plus កាន់នឹងដៃຕົកឲ្យកូនប្រើឬឲ្យក្មេងប្រើក៏វាអស់គុណមួយឯងមួយជីវិតដែរក្មួយប្រើបាទរឿងអីយកលុយទៅហែកចោលបងប្រើស៊ីម2 700ថ្មីសង្ហាអីបងក៏មកតឹកក៏គេលួយបង600ជាងដែរអេ10 plus ក្រុមហ៊ុនបងក្លីបល្អថ្លៃណូក៏ប៉ុន្តែ make in Vietnam ទេបងប្រុសមិន brand by Samsung កូរ៉េទេបងណាបាទជ្រាបយល់ឲ្យដឹងអមរេចបងយកទៅលក់ក៏មិនស្រួលដែរអញ្ចឹងម៉ាច់តិចមុននឹងលក់ខួរក្បាលមើលណាបងយកផលិតផលណាយកមកលក់ដើម្បីចំណេញអតិជនយកផលិតផលណាលក់ពេលឡងមកវិញកុំឲ្យពិបាកខ្លួនឯងយកផលិតផលណាលក់ដើម្បីឲ្យអតិជនយកទៅមិនខាតច្រើនជួយតិចខ្ញុំមកដោះគេឡើងធាខ្លះអីបងអើយយកមកដោះធាបញ្ចូលតិចទួយទៅតិញគេបាត់អស់700ដុល្លារសង្ហាស្អីស៊ីម2អាងតែខ្លួនឯងមានលុយតែពេលយកមកប្រើខាតមិនយល់អញប្រើទូរស័ព្ទខាតប៉ុណ្ណឹងមិនប៉ុន្មានបងអញកុំភ្លេចអ្នកដែលចេះដូរសេរីបើចេះប្រើលុយប្រើរបស់គេប្រើសេរីខ្ពស់រហូតគេខាតតិចប៉ុន្តែឯងទិញមួយតាមខ្ទឹមសល់មកដល់សម្រាប់ហ្មងទិញ700យកមកលក់200គេមិនចង់ទិញមកពីគិតថាខ្លួនឯងទិញថ្លៃត្រូវអត់បងប្អូនបងថាខ្ញុំទិញ700ដុល្លារហើយអញ250អញកំលក់តាមអញក្រុមហ៊ុនបងឯងឈួតហើយសម័យហ្នឹងអីទៅប្រើទូរស័ព្ទសេរីហ្នឹងអីទៀត2ឆ្នាំអីហ្នឹងនៅ700ដុល្លារទៀតនៅឲ្យគេបោកដល់ណាទៀតឲ្យគេបោកក្បាលខ្លួនឯងដល់ណាទៀតមិនក៏មិនយកខួរគិតអានេះខ្ញុំនិយាយអស់ខ្ញុំខឹងខ្ញុំអីហ្មងបាទហេតុអីបានឲ្យគេបោកស្រួលម៉េចបងមានលុយទិញអនឡាញដែរចេះមើលអនឡាញគ្រប់គ្នាដែរហេតុអីមិនសិក្សាទីផ្សារមិនយល់ពីបច្ចេកវិទ្យាអនយើងក្មេងជំនាន់ក្រោយទៀត
បងត្រូវតែយល់ជឿខ្ញុំទៅមិនខុសទេបើខ្ញុំនិយាយខុសបងធាក់ក្បាលខ្ញុំខ្ញុំសិក្សាឲ្យអស់ហើយបងមិនសង្ហាទេបើបងឯងមានលុយទិញទិញ Pro Max ប្រើទៅ1000ជាងទិញទៅអត់ខុសទេ XM Max ចុះច្រើន Pro Max មកឯងយកទៅប្រើទៅគេប្រើកាន់ពេញដៃបងអាយកាមេរ៉ា3អាកាមេរ៉ារូបស្អីគេអីគេជាក្រាន់បាយហ្នឹងជាក្រាន់ហ្គាសហ្នឹងយកទៅមិនខុសទេពីព្រោះ option វាល្អណាស់ហើយកាន់ទៅមែនចុះតាពីម៉ូតូគេដឹងអាបងឯងមានឡានជីដែរព្រោះ1000ជាងហើយបងឯងមកកាន់ Samsung SIM 2អញ្ចឹងងាប់ហើយប្រយ័ត្នគេ SIM 2 700ដុល្លារគេហូគេអត់ប្រសាទេបងគេថាយើងខុសទៀតគិតឡើងវិញហ្មងផលិតផលវាមានការប្រកួតប្រជែងបើផលិតផលហ្នឹងមានជម្រើសហើយថោកមែនតើប្រើបានដូចគ្នាឬអីមែនទេទៅទិញតម្លៃថ្លៃកប់មេទិញទូរស័ព្ទបានមួយទៀតប្រើសឹងតែថាសេរីខ្ពស់ទៀតបើបងទិញ Pro Max ខ្ញុំទទួលស្គាល់បងឲ្យមាន700ដុល្លារទិញ XS Max 256512ថែមតិចតួចក៏ថ្លៃណូជាង Samsung SIM 2ក្រុមហ៊ុនហ្នឹងដែរសុំទោសខ្ញុំអត់ប្រឆាំងចាជាមួយក្រុមហ៊ុនទេខ្ញុំនិយាយប៉ិតហើយបងឯងលក់ស្មានណាបានស្មានហ្នឹងมันបាច់ចាំហាងដែរបងឯងទិញទេបងឯងតែកាយយកប្រលប់500ដុល្លារអូន XS Max 256512កន្លែងប្រចាំដៃ2បងញាស់បងមកយកលុយបងក្រុមហ៊ុនមួយឯងទៅ400ដុល្លារហ្នឹងវាតែនេះវាយកខួរគិតផងវាយកខួរគិតតែបងឯងថាខ្ញុំទិញ700បងឯងលបដៃលើគេនិយាយចឹងជឿខ្ញុំទៅខ្ញុំសិក្សាអស់ហើយជឿខ្ញុំទៅបងខ្ញុំអត់និយាយទេបាទខ្ញុំមិនមែនមើងងាយ Samsung ទេបងខ្ញុំអ្នកលក់ផលិតផល Samsung ពេញទីត្មងខ្ញុំជាអ្នកលក់ Samsung ហ្នឹងពេញបេះដូងខ្ញុំមិនមែនវាយ Samsung ទេគឺអីខ្ញុំវាយ Samsung ព្រោះខ្ញុំក៏គិតបើបញ្ចូលប្រៀបធៀបតែប៉ុណ្ណាបាទអញ្ចឹងមិនតិចគ្មានអ្វីនិយាយអីច្រើនទេព្រោះហួសនឹងនិយាយទៀតហើយក៏ប៉ុន្តែបាទសូមខន្តីអភ័យទោសបាទពីសំណាក់បងប្អូនទាំងអស់បាទគឺពិសេសគឺបងតែម្ដងខ្ញុំមិនមានចិត្តអីចង់និយាយអីច្រើនទេគាត់ទៅបញ្ចូលឲ្យបងយល់បាទមិនតិចគឺមនុស្សល្អបំផុតមនុស្សល្អបំផុតចង់ឲ្យម៉ូយបានរបស់ល្អប្រើចង់ឲ្យម៉ូយទទួលបានគុណភាពចង់ឲ្យម៉ូយស្គាល់ពីផលិតផលស្គាល់ពីតម្លៃកុំចេះតែទិញកុំចេះតែអានខ្លួនឯងមានលុយខ្ញុំទទួលស្គាល់អ្នកខ្លះគាត់មានលុយច្រើនក៏មិនដែរសម្រាប់អ្នកដែលអត់មានលុយបងអើយគេទិញមួយមួយគេគិតណាស់អញ្ចឹងកន្លែងមកវិញដើម្បីការអន្សំចាយយើងចេះទិញអនឡាញដែរយើងចេះមើល page យើងចេះមើល Facebook ដែរអញ្ចឹងសូមអធិស្ឋានបងគិតឡើងវិញមកសម្រាប់ក្រុមហ៊ុន SIM 2ឬក៏ផលិតផលផ្សេងៗបើសិនជាមានប៉ះពាល់នឹងតម្លៃអីផ្សេងផ្សេងបងត្រូវសិក្សាមែនតើហើយត្រូវចេះប្រៀបធៀបត្រូវចេះចែករំលែកអញ្ចឹងខ្ញុំជឿតាក់ថាมันខុសទេបាទมันខុសទេហើយរឿងមិនបាច់ទៅនិយាយទេអា30វា40វា50វា20គេប្រើឲ្យបោះចោលវាមិនអីទេបាទតិចតួចទេក៏តែ6 700ថ្លៃបាទខ្ញុំនិយាយ20 30នេះគឺសម្រាប់បងប្អូននៅខែទេបាទក៏មើលมันខូចក៏គាត់បានមើលព័ត៌មានផ្សេងផ្សេងគាត់ដឹងព័ត៌មានផ្សេងផ្សេងណាអញ្ចឹងគាត់ប្រើឲ្យក៏បោះចោលក៏មិនស្ដាយដែរបាទខ្ញុំជឿថា10 20ម៉ឺនប៉ះជាថ្លៃហើយសម្រាប់គាត់ក៏ប៉ុន្តែបានមើល Facebook បានលេងហ្គេមឬបានប្រើប្រាស់ផ្សេងផ្សេងខ្ញុំជឿថាSamsung LG ខ្ញុំលួចគាត់ថោកថោកហ្នឹងខ្ញុំជឿថាវាជាសម្រាមមែនសម្រាប់បងប្អូនក៏ប៉ុន្តែក៏បានតែបងប្អូនមើល Facebook មើលអ៊ីនធឺណិតមើល YouTube បាទផ្សេងផ្សេងដែរ
អញ្ចឹងមាញ់តិចស្រឡាញ់អ្នកទាំងអស់គ្នាមិនចង់ឲ្យបងប្អូនបាទមានបញ្ហាទៅលើអ្វីទេបើប្អូននិយាយខុសចង់ចំណុចណាលឹះលួសឬក៏ខ្វះខាតបងជួយខមមិនបំពេញនៅខាងក្រោមនេះមកខ្ញុំគ្រាន់តែចង់ឲ្យខ្មែរគាត់យល់ពីបាទតម្លៃនៃអីវ៉ាន់នៃទំនិញមួយមួយទេខ្ញុំមិនមែនជាអ្នកចេះដឹងឬក៏ជាអ្នកសិក្សាអីជ្រៅជ្រះទេគ្រាន់តែថាចង់ចែកចំណែកបងតែប៉ុណ្្នឹងបើសិនជាលើសលុបខ្ញុំអាចមិនតិចសូមអភ័យទោសបងទាំងអស់គ្នានិងសង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងបាទខ្ញុំអាចបន្ថែមអញ្ចឹងខ្ញុំអាចមានតែប៉ុណ្្នឹងបង្ហាញជូនហើយក៏សូមឲ្យបងទាំងអស់គ្នាទទួលបានសុខភាពល្អសំណាងល្អគ្រប់ពេលវេលារាត្រីខ្ញុំអាចមិនតិចឆ្លាញ់បងប្អូនទាំងអស់គ្នាជួបគ្នានៅថ្ងៃស្អែក